មនុស្សតែងមើលឃើញពីរឿងដែលព្រមលិខិតមិនយុត្តិធម៌តែពុំបានក្រឡេកមើលទៅអំពីភាពយុត្តិធម៌ដ៏ពិតប្រាកដដែលព្រមលិខិតផ្ដល់ឲ្យមនុស្សនោះឡើយទ្រពនៅក្បែរខ្លួនក្រអៅក្រអួនខ្លួនមើលមិនឃើញមនុស្សយើងភាកច្រើនច្រើនឲ្យតម្លៃថាអ្នកដែលអាចកើតមកក្នុងត្រកូលអ្នកមានឬត្រកូលអ្នកខ្ពង់ខ្ពស់គឺជាអ្នកដែលមានភ័ព្វសំណាងល្អមានបុណ្យបារមីមានកុសលផលបុណ្យល្អពីជាតិមុនចំណែកអ្នកដែលកើតក្នុងត្រកូលក្រីក្រគឺជាអ្នកដែលពុំមានសំណាងធ្វើបុណ្យមិនល្អជាដើមប៉ុន្តែលុះពេលដែលធំដឹងក្តីឡើងយើងក៏តែងសង្កេតឃើញដែរថាអ្នកដែលធ្លាប់កើតក្នុងត្រកូលអ្នកមានមិនមែនសុទ្ធតែមានជីវិតរស់នៅល្អគ្រប់គ្នាហើយអ្នកដែលធ្លាប់កើតក្នុងត្រកូលក្រីក្រក៏អាចសាងខ្លួនឲ្យមានជីវិតល្អប្រសើរបានផងដែរហេតុនេះទោះអ្នកនោះជាអ្នកមានពីកំណើតឬក្រពីកំណើតក៏ពួកគេម្នាក់ម្នាក់ចាំបាច់ត្រូវតែបានរៀនសូត្រហ្វឹកហាត់សាងសមត្ថភាពរៀនប្រើជីវិតឲ្យមានតម្លៃបើមិនដូច្នេះទេផែនដីនឹងវិលសង្កត់សំប៉ែតដូចជាអាងដូចគ្នានោះឯងតាមពិតបើទោះយើងពុំអាចជ្រើសកន្លែងកើតបានតាមកិលេសរបស់ខ្លួនតែធម្មជាតិក៏នៅមានយុត្តិធម៌សម្រាប់យើងផងដែរតើយុត្តិធម៌នោះគឺជាអ្វីទ្រពដ៏មានតម្លៃមានបុរសម្នាក់តែរអ៊ូរទាំអំពីបញ្ហាក្រីក្ររបស់ខ្លួនជាប្រចាំនៅថ្ងៃមួយគេបានតាំងចិត្តខ្លួនឯងឲ្យក្លាហានដើម្បីសម្រេចចិត្តធ្វើដំណើរទៅជួបសិទ្ធិម្នាក់ដោយរំពឹងថាលោកសិទ្ធិដែលកសាងឋានៈបានខ្ពង់ខ្ពស់ដោយកម្លាំងញើសឈាមរបស់ខ្លួននិងព្រមប្រាប់អំពីកੁੰលឹះខ្លះៗដែលធ្វើឲ្យគាត់ខ្លាចទៅជាសិទ្ធិដូច្នេះជាមិនខានពេលចូលដល់ក្នុងផ្ទះលោកសិទ្ធិក៏ចាប់ផ្ដើមសួរថាខ្ញុំមិនដែលឃើញអ្នកឯងពីមុនមកសោះគួរបំណងរបស់អ្នកឯងប្រហែលជាចង់ដឹងថាតើខ្ញុំធ្វើយ៉ាងម៉េចខ្លះទើបអាចសាងខ្លួនពីបាតដៃទៅទេរហូតក្លាយជាអ្នកមានដូច្នេះតើពិតមែនទេយីអីក៏ពូកែទីម្លេះបុរសនោះលួចនឹកនៅក្នុងចិត្តហើយលោកសេដ្ឋីមិនចាំបាច់ឲ្យបុរសនោះឆ្លើយទេគាត់ក៏អធិប្បាយបន្តព្រោះមុនពេលអ្នកឯងមករកខ្ញុំមានមនុស្សជាច្រើនអ្នកមកហើយដែលធ្លាប់មកសូមជួបនឹងខ្ញុំបែបនេះកាលដែលទើបនឹងមកជួបខ្ញុំពីដំបូងដំបូងពួកគេក្រីក្រខ្វះមុខខ្វះក្រោយហើយហាក់ដូចជាមិនពេញចិត្តនឹងជីវិតរបស់ខ្លួនសោះប៉ុន្តែក្រោយពេលត្រឡប់ទៅវិញមិនយូរប៉ុន្មានពួកគេទាំងនោះបានក្លាយជាសេដ្ឋីគ្រប់គ្រប់គ្នាចំណែកអ្នកឯងក៏មានសម្បត្តិដ៏មានតម្លៃដូចពួកគេដែរប៉ុណ្្នឹងហើយហេតុអ្វីក៏នៅតែមិនព្រមពេញចិត្តទៀតបរោះនោះភ័យផងអរផងបើកភ្នែកធំធំសួររំថានទៅសេដ្ឋីថាមែនឬតើសម្បត្តិអស់នឹងនៅឯណាទៅសេដ្ឋីសម្លឹងមុខបរោះនោះហើយញញឹមរួចបន្តថាកែវភ្នែកទាំងពីររបស់អ្នកឲ្យតែអ្នកព្រមប្រគល់ភ្នែកមកខាងមកឲ្យខ្ញុំខ្ញុំនឹងឲ្យមាសមួយថងដល់អ្នកឯងម៉េចតើអ្នកព្រមទេបរោះនោះប្រកែកថាទេខ្ញុំមិនអាចបាត់បង់កែវភ្នែករបស់ខ្ញុំបានទេសេដ្ឋីនឹងអស់សំណើចហើយសួរបន្តថាអឺបើអញ្ចឹងខ្ញុំសូមដៃទាំងសងខាងរបស់ឯងទៅចុះហើយបើអ្នកចង់បានទ្រព្យសម្បត្តិរបស់ខ្ញុំខ្ញុំនឹងឲ្យគ្រប់យ៉ាងតាមដែលអ្នកត្រូវការបុរសនោះនៅតែប្រកែកដដែលមិនបានទេកុំថាឡើយដៃទាំងពីរសូម្បីតែដៃម្ខាងក៏មិនបានដែរសេដ្ឋីនិយាយមួយមួយដោយសម្ដីបែបមាត់ចាប់ថាពេលមានភ្នែកទាំងគូអ្នកអាចសិក្សារៀនសូត្របានហើយពេលនឹងមានដៃទាំងពីរអ្នកឯងក៏អាចធ្វើការបានរបស់ទាំងនេះទោះបីគេឲ្យតម្លៃប៉ុណ្ណាក៏អ្នកឯងមិនព្រមលក់ដែរហេតុនេះអ្នកឯងដឹងហើយថាក្នុងខ្លួនយើងមានសម្បត្តិដ៏មានតម្លៃមិនអាចកាត់ថ្លៃបានហេតុអ្វីបានជាមិនប្រើប្រាស់វាឲ្យមានប្រយោជន៍សមទៅតាមតម្លៃរបស់វាខ្ញុំពុំមានអ្វីជួយដល់អ្នកឲ្យលើសពីនេះទៀតនោះទេព្រោះអ្វីទាំងនេះហើយដែលខ្ញុំធ្លាប់សាងឋានៈរបស់ខ្លួនរហូតបានដូចសពថ្ងៃនេះក្រោយពីស្ដាប់លោកសេដ្ឋីពន្យល់ចប់បរិញ្ញនោះមានអារម្មណ៍ដូចទើបនឹងងើបពីសុបិនគេអង្គុយស្ងៀមមួយស្របក់សំពះអរគុណលោកសេដ្ឋីហើយដើរពើងទ្រូងដោយដំណើរយ៉ាងស្វាហាប់ប្រៀបដូចខ្លួនជាមនុស្សមានទ្រព្យសម្បត្តិស្មើនឹងសេដ្ឋីម្នាក់យ៉ាងអញ្ចឹងដែរពេលនេះគេមានជំនឿក្នុងចិត្តថាទេវតាពុំមានអយុត្តិធម៌ឡើយប៉ុន្តែគឺខ្លួនឯងប៉ុណ្ណោះដែលមើលមិនឃើញថាខ្លួនមានទ្រព្យសម្បត្តិដ៏មានតម្លៃបែបនេះមនុស្សភាគច្រើនត្រូវបរិយាកាសជុំវិញបណ្ដុះផ្នត់គំនិតតាំងពីតូចមកឲ្យមើលឃើញនឹងទទួលស្គាល់តែអ្វីដែលអ្នកដទៃគេមានហើយឬធ្វើបានប៉ុណ្ណោះជាជាងការបណ្ដុះឲ្យមើលឃើញពីតម្លៃដែលមាននៅក្នុងខ្លួនការមើលឃើញអ្នកណាសម្រាប់ជោគជ័យបានល្អខ្លួនឯងបែរជានឹកអស់សង្ឃឹមថាมันអាចធ្វើបានដោយគេឬជួនកាលយកលេសផ្សេងមករួមផ្សំជាមួយដើម្បីបង្ខាំងខ្លួនឯងឲ្យនៅតែដដែលបែបនឹងទៅផ្នត់គំនិតបែបនេះពុំមានផលល្អដល់ខ្លួនឡើយតាមពិតទៅមនុស្សយើងគ្រប់គ្នាអ្នកណាក៏ធ្លាប់និយាយដែរថាមនុស្សមានដៃពីរជើងពីរដូចគ្នាដែលជាប្រយោគមួយចង់បញ្ជាក់ថា
បើអ្នកដតីគេធ្វើបានយើងក៏អាចធ្វើបានដូចគ្នាដែរប៉ុន្តែសូម្បីតែធ្លាប់បាននិយាយផ្ទាល់ខ្លួនឯងហើយក៏ដោយក៏ផ្នត់គំនិតដែលដុះមកជាយូរមកហើយវានៅតែគ្របដណ្ដប់មកលើផ្លូវចិត្តយើងជាដដែលហើយនេះយកល្អយើងគួរនាំគ្នាស្វែងរកទីជួបនឹងលោកសេដ្ឋីដើម្បីឲ្យគាត់សូត្រផ្លុំមន្តអាគមដាស់ឲ្យយើងភ្ញាក់ពីសុបិនជាមុនដើម្បីស្រឡះមុខស្រឡះមាត់ទើបអាចដើរពើងទ្រូងនឹងគេបានអ្នកមិនមែនត្រូវទទួលកម្មអាក្រក់ពេញមួយជីវិតនោះទេព្រមលិខិតក៏មិនបានកំណត់ថាអ្វីៗមិនអាចកែប្រែបាននោះដែរយើងម្នាក់ៗសុទ្ធតែមានរបស់ដ៏មានតម្លៃមិនអាចកាត់ថ្លៃបានបើអ្នកយល់ថាវាពុំមានតម្លៃសូមលោកខួរក្បាលភ្នែកដៃជើងរបស់អ្នកឲ្យទៅលោកសិទ្ធិតែម្ដងទៅបើកាលណាយើងងាកទៅរកត្រូវទិសហើយអ្វីដែលយើងត្រូវធ្វើគឺខំប្រឹងដើរតទៅមុខទៀតមានវត្ថុមានតម្លៃជាច្រើនដែលមនុស្សផ្ដល់តម្លៃឲ្យប៉ុន្តែវាពុំមែនជារឿងឆ្លាតទេកាលបើយើងផ្ដល់តម្លៃដល់វត្ថុខ្លះឲ្យថ្លៃជាងជីវិតទៅទៀតនោះការក្រហៀនស្បត់ពេលមានប្រកាសផ្លេចសម្បត្តិឈឹងមានមនុស្សជាច្រើនពោលថានោះយើងពេលនៅក្រលំបាកតិចតួចទេតែបើកាលណាកាន់តែមានគឺកាន់តែលំបាកខ្លាំងឡើងខ្លាំងឡើងបើអញ្ចឹងហេតុអ្វីក៏ម្នាក់ចង់ខ្លាចជាអ្នកមាននាំឲ្យតែលំបាកខ្លួនធ្វើអ្វីតាមពិតអ្វីដែលគេថាវាតែងតែមានឲ្យឃើញខ្លះៗជាមិនខានកាលនៅក្រកម្មសិទ្ធិរបស់គាត់ពុំមានអ្វីច្រើនប៉ុន្មានទេហេតុនេះគាត់ក៏មិនសូវភ័យខ្លាចខូចខាតបាត់បង់អ្វីដែរទើបគាត់ពុំសូវព្រួយបារម្ភលុះដល់ពេលមកជាអ្នកមានទ្រព្យសម្បត្តិកាន់តែច្រើនកម្មសិទ្ធិកាន់កាប់ក៏កាន់តែក្រាស់ក្រែលធ្វើឲ្យម្ចាស់កាន់តែគិតបារម្ភខ្លាំងអញ្ចឹងទៅមានអ្នកខ្លះគាត់បារម្ភយកតែមែនទែនរហូតភ្លេចគិតពីសុខភាពនិងជីវិតរបស់ខ្លួនផងដែរតាមពិតទៅមិនថាជាអ្នកមានឬជាអ្នកក្រនោះទេការព្រួយបារម្ភរឿងទ្រព្យឬមិនព្រួយវាអាស្រ័យទៅលើយើងម្នាក់ៗដែលថាតើយើងផ្ដល់តម្លៃទៅលើទ្រព្យជាងជីវិតឬផ្ដល់តម្លៃឲ្យជីវិតជាងទ្រព្យសម្បត្តិស្បោងទឹកនៅក្នុងតូនតូចមួយមានស្មោម្នាក់រស់នៅស្មោម្នាក់នេះក្រគ្មានទ្រព្យសម្បត្តិអ្វីបន្តិចសោះឡើយគេដេករអ៊ូងើងៅនៅលើរនាបកែតែម្នាក់ឯងថាចង់មានលុយច្រើននឹងគេណាស់ឲ្យតែមានលុយពេលណាយើងនឹងចាយឲ្យអស់ដៃម្ដងមិនខ្ចីរិះថាំដោយពូអ្នកមានទាំងនោះជាដាច់ខាតរំពេចនោះស្រាប់តែមានបីសាច់មួយចេញមកក្បែរខ្លួនព្រមទាំងនិយាយថាល្អណាស់យើងនឹងឲ្យឯងខ្លាចជាអ្នកមានលុយនឹងគេម្ដងឯងយកស្បោងទឹកនេះទៅចុះនៅក្នុងស្បោងទឹកនេះនឹងមានកាក់មួយជានិចអ្នកឯងដកយ៉ាងណាក៏មិនអស់ដែរប៉ុន្តែបើដល់ពេលណាឯងយល់ថាល្មមគ្រប់គ្រាន់ហើយឯងត្រូវបោះស្បោងទឹកនេះចោលជាមុនទើបឯងអាចយកកាក់មាសទាំងអស់នោះទៅចាយបានគ្រាន់តែនិយាយចប់បីសាច់ក៏រលីខ្លួនបាត់ទៅហើយនៅក្បែរខ្លួនបរិសុទ្ធនោះក៏ឃើញមានស្បោងទឹកមួយមែនគេលូកដៃទៅក្នុងថង់ក៏ស្រវាបានកាក់មាសមួយពេលដកកាក់មាសនោះចេញពីស្បោងស្រាប់តែមានកាក់មួយទៀតនៅក្នុងស្បោងនោះដដែលងាយស្មុំក៏ដកកាក់មាសចេញពីស្បោងជាបន្តបន្ទាប់គេសប្បាយចិត្តជាខ្លាំងខំដកកាក់មាសពេញមួយយប់គ្មានហ៊ានដេកសម្រាកបន្តិចឡើយនៅក្បែរខ្លួនគេមានកាក់មាសគរឡើងកំពស់ក្បាលដោយសារតែមិនបានសម្រាកអ្វីបន្តិចសោះព្រឹកឡើងគេមានអារម្មណ៍ឃ្លានជាខ្លាំងចង់ទៅទិញអាហារមកបរិភោគតែមិនទាន់ដាច់ចិត្តនឹងទៅព្រោះបិសាចបានផ្ដាំថាបើចង់យកកាក់នេះទៅចាយបានលុះត្រាតែព្រមចោលស្បង់ទឹកនោះជាមុនសិនដោយសារខ្លាចបាត់បង់ឱកាសដ៏ល្អនេះទោះបីជាឃ្លានយ៉ាងណាគេនៅតែខំប្រមូលយកកាក់មាសនោះជាបន្តបន្ទាប់មិនព្រមឈប់សម្រាកឡើយបរោះកំសត់ខំប្រមូលយកកាក់ចេញពីស្បង់ទឹកមិនព្រមសម្រាកភ្លេចគិតទាំងបាយទាំងទឹកទាល់តែដកចង្កាមន់ផ្ទឹកទឹកនឹកឃើញចង់ក្រោកក៏ក្រោកទៅណាមិនរួចចង់ពឹងអ្នកណាជួយក៏ជួយមិនបានមិនយូរប៉ុន្មានគេក៏ដាច់នឹងហើមស្លាប់នៅលើខ្ទមរនាមនោះទៅមុនពេលដាច់នឹងហើមគេខំប្រឹងនិយាយដល់សំឡេងខ្សៅខ្សៅថាហេតុអ្វីក៏យើងមិនយកកាក់មាសនេះទៅទិញអាហារបរិភោគហេតុអ្វីក៏យើងមិនយកវាទៅរកគ្រូពេទ្យការឃើញគំនុំមាសដ៏មានមន្តអាគមនៅពីមុខយ៉ាងរហើហើបែបនេះគឺជារឿងដែលធ្វើឲ្យស្មុំមានការពិបាកចិត្តជាខ្លាំងដើម្បីយកឈ្នះលើចិត្តខ្លួនឯងឱកាសមានតែម្ដងធ្វើឲ្យគេសម្រេចចិត្តមិនត្រូវបែរជាភ្លេចគិតអស់រលីងថាជីវិតរបស់ខ្លួនក៏មានតែមួយដូចគ្នាដែររឿងបែបនេះពុំមែនកើតមានឡើងទៅលើតែស្មុំកំសត់ម្នាក់ប៉ុណ្ណោះទេមានមនុស្សច្រើនណាស់ដែលនៅខំបង្ករឿងអាក្រក់អាក្រក់ជាច្រើនដោយពុំបានគិតថាតើអាត្មាអញកំពុងធ្វើអ្វីនោះឡើយស្រាប់តែដល់ថ្ងៃមួយនឹកចង់ធ្វើបុណ្យធ្វើទានបែរជាហួសពេលទៅហើយដូចស្មុំកំសត់ម្នាក់នេះអញ្ចឹងក្តីលោភលន់ជាក្រណាត់ខ្មៅដែលចូលមកយើងមិនឲ្យមើលឃើញអ្វី
កុំថាឡើយជីវិតអ្នកដទៃសូម្បីតែជីវិតខ្លួនឯងក៏មិនប្រណីតដែរអ្វីទាំងនោះសុទ្ធតែជាចំណងដែលចងខ្លួនឯងទាំងមិនដឹងខ្លួនបើតែយ៉ាងនេះជីវិតក៏នឹងគ្មានន័យអ្វីដែរដាំដំណាំដើម្បីបានផ្លែឬបានម្លប់ធ្វើការដើម្បីបានកម្រៃចិញ្ចឹមជីវិតតុបតែងខ្លួនដើម្បីឲ្យអ្នកដទៃចាប់អារម្មណ៍និងសរសើរខំធ្វើល្អដើម្បីផ្ដល់ឱកាសដល់មនុស្សឬចង់បានសុគន្ធឬចង់បានកិត្តិយសមុខមាត់ផលប្រយោជន៍ជាដើមទោះជាយ៉ាងណាអ្នកដែលគ្មានគោលដៅក៏មិនខុសអ្វីពីគ្រាប់កំភ្លើងដែលអត់រំសេវដូច្នោះដែរមានគោលដៅទើបមានធម៌ពលមនុស្សម្នាក់ម្នាក់ទោះបីជាមិនធ្លាប់ដឹងអំពីរឿងអកំបាំងខ្លះដែលមានលក្ខបង្កប់នៅក្នុងខ្លួនរបស់យើងតែយើងពិតជាធ្លាប់សង្កេតដឹងខ្លះៗដែរថាពេលយើងធ្វើអ្វីមួយដែលមិនដឹងពីលទ្ធផលជាក់លាក់មិនដឹងថាខ្លួននឹងទទួលបានផ្លែផ្កាពីទង្វើនោះយ៉ាងណាទេយើងអាចនឹងធ្វើកិច្ចការនោះដោយមិនសូវយកចិត្តទុកដាក់ឬខំប្រឹងប្រែងអ្វីឡើយជួនកាលកិច្ចការត្រូវធ្វើរួចក្នុងរយៈពេល1ម៉ោងយើងអាចប្រើពេលរហូតដល់3ម៉ោងឯណោះតើពិតមែនទេប៉ុន្តែប្រសិនបើប្រាប់ថាបើអ្នកឯងធ្វើកិច្ចការមួយនេះសម្រេចបានផលល្អអ្នកឯងនឹងបានទទួលរង្វាន់10,000ដុល្លារពេលនោះប្រសិនបើកិច្ចការត្រូវធ្វើហើយក្នុងរយៈពេល1ខែខ្ញុំជឿថាប្រហែលមិនដល់1ខែទេអ្នកនឹងអាចធ្វើវារួចជាស្រេចនេះគឺជាឧទាហរណ៍ងាយៗហើយអ្វីបានជាដូច្នេះព្រោះគ្រប់ទង្វើរបស់មនុស្សតែងធ្វើទៅតាមគោលដៅអ្វីមួយដែលតែងតែផ្ដល់ផលតបស្នងដល់អ្នកប្រព្រឹត្តនោះយើងធ្លាប់ដឹងហើយថាផលតបស្នងមិនមែនចាំបាច់តែលុយកាក់ម្យ៉ាងប៉ុណ្ណោះទេវាមានរួមផ្សំទាំងកិត្តិយសក្តីស្រឡាញ់ឧត្តមគតិឬបំណងប្រាថ្នាផ្សេងៗការរំពឹងពីផលតបស្នងវានឹងបណ្ដុះឲ្យកើតជាធម៌ពលអកំបាំងចេញមកពីក្នុងខ្លួនរបស់យើងធម៌ពលនេះវានឹងកាន់តែខ្លាំងឡើងដរាបណាផលតបស្នងកាន់តែមានតម្លៃខ្ពស់ហាប់អកំបាំងក្នុងព្រៃជ្រៅមួយកន្លែងនៅទ្វីបអាហ្វ្រិកមានបុរស4នាក់មានរូបរាងស្គមកំប្រឹងសល់តែស្បែកដណ្ដប់ឆ្អឹងកំពុងនាំគ្នាសែងហឹបដ៏ធ្ងន់មួយដើរទៅមុខទាំងដំណើរត្រេតរោចត្រេតរោចហាក់បីដូចជាពុំមានកម្លាំងអ្វីបន្តិចសោះឡើយអ្នកទាំង4នេះពួកគេនាំគ្នាដើរតាមការណែនាំរបស់ប្រធានក្រុមចូលមកធ្វើការសិក្សាស្រាវជ្រាវនៅក្នុងព្រៃមួយប្រធានក្រុមធ្លាប់បានសន្យាថានឹងឲ្យប្រាក់ឈ្នួលពលករឲ្យពួកគេយ៉ាងពេញចិត្តប៉ុន្តែជាគ្រោះអកុសលមេក្រុមបានធ្លាក់ខ្លួនឈឺយ៉ាងខ្លាំងក៏ស្លាប់នៅក្នុងព្រៃនោះទៅក្នុងខណៈដែលបេសកកម្មពុំទាន់បញ្ចប់នៅឡើយមុនពេលស្លាប់ប្រធានក្រុមបានប្រគល់ហឹបមួយនេះទៅឲ្យពួកគេហើយបញ្ជាក់យ៉ាងមឹងមាត់ថាពួកឯងត្រូវតែសន្យានឹងខ្ញុំថាខំប្រយ័ត្នប្រយែងថែរក្សាហឹបមួយនេះឲ្យបានល្អមិនត្រូវបណ្តោយឲ្យឃ្លាតឆ្ងាយពីខ្លួនជាដាច់ខាតសូម្បីតែមួយជំហានក៏មិនបានដែរពេលពួកឯងយកហឹបនេះទៅប្រគល់ដល់ដៃមិត្តរបស់ខ្ញុំម្នាក់គឺលោកសាស្ត្រាចារ្យរ៉ូសឺហើយនោះពួកឯងនឹងទទួលបានប្រាក់រង្វាន់ដ៏ច្រើនដែលមានតម្លៃជាងមាសពេជ្រទៅទៀតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាពិតជាអាចធ្វើបានហើយសូមកុំភ្លេចថាបើពួកឯងហ៊ានបើកហឹបនេះមុនពេលវាទៅដល់ដៃលោករ៉ូសឺពួកឯងនឹងមិនទទួលបានអ្វីទាំងអស់សូមជូនពរឲ្យសម្លាញ់ទាំងអស់គ្នាទទួលបានជោគជ័យក្រោយពីបូជាសពរបស់ប្រធានក្រុមទាំងអឡោះអឡៃហើយអ្នកទាំង4នាក់ក៏ចាប់ផ្ដើមធ្វើដំណើរចាកចេញពីព្រៃនោះទៅប៉ុន្តែដំណើរតាមផ្លូវក្នុងព្រៃនោះកាន់តែលំបាកទៅជាលំដាប់កម្លាំងកាន់តែខ្សោយឯហឹបក៏ហាក់បីដូចជាកាន់តែធ្ងន់ឡើងគេទាំងអស់គ្នាស្ទើរតែបន្តដំណើរទៅមុខទៀតមិនរួចស្ថានភាពពួកគេមិនខុសពីអ្នកទោសដែលត្រូវតស៊ូពុះពារនៅក្នុងរណ្ដៅភក់ល្បាប់ដ៏គ្មានកោះត្រើយដូច្នោះឡើយទន្ទឹមនឹងជីវិតដែលប្រៀបដូចជារស់នៅក្នុងឋានរូបបែបនេះនៅពេលសម្រាប់ម្ដងពួកគេអង្គុយសម្លឹងទៅកាន់ហឹបអាកំបាំងមួយនេះដែលជាក្តីសង្ឃឹមតែមួយគត់ធ្វើឲ្យគេហាក់មានកម្លាំងមកវិញហើយខំបន្តដំណើរទៅមុខទៀតដើម្បីទទួលរង្វាន់ជាទីគាប់ចិត្តពីលោករ៉ូសឺពួកគេផ្លាស់ប្ដូរគ្នាសែងនិងក្លំចាំមើលហឹបមួយនេះមិនឲ្យឃ្លាតពីខ្លួនរបស់គេបន្តិចណាឡើយនៅទីបំផុតក្រោយពីឆ្លងកាត់ភាពលំបាកនឿយហត់ស្ទើរស្លាប់ស្ទើររស់ពួកគេបានចេញផុតពីព្រៃជ្រៅនោះទាំងត្រដាត្រដួសហើយរូតរះសំដៅទៅរកលោកសាស្ត្រាចារ្យរ៉ូសឺពេលបានជួបនឹងលោកសាស្ត្រាចារ្យហើយពួកគេក៏និយាយបង្ហើបពីរឿងប្រាក់ឈ្នួលតាមបណ្ដាំដែលមេក្រុមបានផ្ដាំពេលលោកសាស្ត្រាចារ្យគាត់ហាក់ដូចជាមិនយល់អំពីរឿងថ្លៃឈ្នួលអ្វីទាល់តែសោះនោះគាត់ទាល់តម្រេះមិនដឹងថាតើត្រូវពន្យល់ពួកអ្នកទាំង4ថាម៉េចបានត្រឹមតែញាក់ស្មាគ្រវីក្បាលប្រកែកខ្ញុំគ្មានដឹងរឿងអ្វីដោយពួកឯងនិយាយនោះទេចុះក្រែងឯងថាក្នុងហឹបនេះមានរបស់មានតម្លៃឬម៉េចក៏មិនបើកមើលខ្លួនឯងទៅបន្ទាប់មកគាត់ក៏បើកហឹបនោះនៅចំពោះមុខអ្នកទាំង4
នៅពេលហឹបបើកឡើងម្នាក់ម្នាក់ប្រញាប់ឈ្ងោកមើលទៅក្នុងហឹបស្រាប់តែអ្នកទាំង4ទៅជាស្រឡាំងកាំងស្ទើរតែទន់ជង្គង់ដួលគ្រប់គ្រប់គ្នានៅក្នុងហឹបមានតែកំណាត់ឈើឥតប្រយោជន៍ញាត់ពេញណែនក្តន់តែម្ដងទន្ទឹមនឹងអារម្មណ៍កំពុងច្របូកច្របល់រួមនឹងក្តីខកបំណងអ្នកទាំង4ក៏លន់មាត់ថាហេតុអ្វីបានជាមានរឿងបែបហ្នឹងពួកគេទាំងអស់គ្នាមានអារម្មណ៍មិនសប្បាយចិត្តជាខ្លាំងហើយបានលោឡាស្ទើរតែផ្អើលគេគ្រប់គ្រប់គ្នានៅទីនោះម្នាក់ក្នុងចំណោមពួកគេទាំងនោះបានសញ្ជឹងគិតមួយសន្ទុះហើយក្រោកឈរឡើងរួចនិយាយជាមួយមិត្តភក្តិទាំងអស់នោះដោយសំឡេងខ្លាំងខ្លាំងថាពួកឯងឈប់រអ៊ូទៀតទៅតើឥឡូវនេះមិនមែនពួកយើងទទួលបានរង្វាន់ដែលមានតម្លៃថ្លៃជាងមាសពេជ្រនោះទេឬព្រោះថាបើគ្មានហឹបនេះជួយជាកម្លាំងចិត្តទេប្រហែលជាពួកយើងចោលឆ្អឹងនៅក្នុងព្រៃនោះដូចជាមេក្រុមរបស់យើងជាមិនខានពួកយើងគួរតែសរសើរដល់គំនិតដ៏ឆ្លាតវៃរបស់មេក្រុមរបស់យើងទើបត្រឹមត្រូវមេក្រុមជាមនុស្សឆ្លាតមានការទទួលខុសត្រូវខ្ពស់បើមើលសារសើររបស់ដែលគេប្រគល់ឲ្យអ្នកទាំង4ផ្សេងពុំមានអ្វីសំខាន់ទាល់តែសោះប៉ុន្តែវាជាចិត្តសាស្ត្រដ៏សំខាន់ដើម្បីជំរុញធម៌ពលឲ្យពួកគេបានឆ្លងផុតពីក្តីមរណៈធ្វើបាត់តែគោលដៅខ្លះធ្វើមិនបានសម្រេចឬគោលដៅខ្លះបានសម្រេចដោយឥតបានការក៏ដោយតែការឆ្លងកាត់ពីដំណាក់កាលមួយទៅដំណាក់កាលមួយទៀតមនុស្សត្រូវតែមានធម៌ពលដើម្បីធ្វើដំណើរតទៅមុខទៀតការធ្វើដំណើរឬទង្វើដែលពុំមានគោលដៅវានឹងធ្វើឲ្យយើងទៅជាមានអារម្មណ៍ធុញទ្រាន់ខ្វះភាពសមាហិតពុំមានការយកចិត្តទុកដាក់ជីវិតគ្មានគោលដៅគឺជាជីវិតដែលមួយមិនជ្រៅទៅមិនឆ្ងាយពុំមានក្តីត្រេកត្រអាលឬក្តីរំភើបអ្វីឡើយការដែលមិនដឹងខ្លួនថាត្រូវទៅណាត្រូវធ្វើអ្វីប្រៀបដូចជាចោររស័តកណ្ដាលទន្លេធ្វើឲ្យជីវិតគ្មានន័យគ្មានខ្លឹមសារអ្វីទាំងអស់ជីវិតគ្មានន័យគ្មានខ្លឹមសារធ្វើឲ្យគ្មានក្តីសង្ឃឹមគ្មានធម៌ពលផងដែរតើយើងគួរបណ្ដោយឲ្យជីវិតទៅជាបែបនេះដែរឬទេមានជីវិតត្រូវតែមានគោលដៅគោលដៅធ្វើឲ្យមានធម៌ពលបើជីវិតពុំមានត្រូវការអ្វីមិនចង់បានអ្វីជីវិតនឹងគ្មានធម៌ពលដូចជាជីវិតអ្នកប្រាជ្ញាដើមដែលទោះបីជាគាត់លែងមានតម្រូវការខាងសម្ភារៈតែទោះជាយ៉ាងណាក៏ដោយក៏ពួកគាត់នៅតែមានបំណងប្រាថ្នាជួយដល់បទពិសោធន៍ដល់អ្នកជំនាន់ក្រោយជួយឲ្យមនុស្សមានគំនិតបញ្ញាក្នុងការស្វែងរកសេចក្តីសុខជាដើមហេតុនេះទោះបីជាយ៉ាងណាគោលដៅសម្រេចឬមិនសម្រេចការមានគោលដៅវាក៏អាចជួយអ្នកទាំង4ឲ្យមានធម៌ពលបន្ថែមល្អជាជាងការចោលឆ្អឹងនៅក្នុងព្រៃអញ្ចឹងដែរមនុស្សខ្លះបារម្ភតែពីរឿងអតីតកាលមនុស្សខ្លះបារម្ភតែពីរឿងអនាគតកាលរហូតភ្លេចចាប់អារម្មណ៍ពីរឿងជីវិតពិតដែលរស់នៅក្នុងពេលបច្ចុប្បន្ននេះការយល់ច្រឡំខ្លះអាចខុសមួយជីវិតជាទូទៅយើងបែងចែកពេលវេលាជា3គឺពេលកន្លងហួសទៅពេលបច្ចុប្បន្ននិងពេលមិនទាន់មកដល់ដែលយើងហៅថាអតីតបច្ចុប្បន្ននិងអនាគតជាការពិតណាស់ដែលថាមនុស្សយកព្រឹត្តិការណ៍ពីអតីតកាលមកធ្វើជាមេរៀនក្នុងពេលបច្ចុប្បន្នហើយអ្វីៗនៅក្នុងពេលបច្ចុប្បន្នក៏ត្រូវសម្លឹងមើលទៅអនាគតផងដែរប៉ុន្តែប្រការម្យ៉ាងទៀតដែលមនុស្សមួយចំនួននៅមិនទាន់យល់ច្បាស់គឺក្នុងរវាងអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលតើខ្លួនត្រូវប្រើជីវិតបែបណាដើម្បីឲ្យវាមានតម្លៃស័ក្តិសមទៅតាមការគួរមានមនុស្សមួយចំនួនតែងភ្លេចគិតថាតើពេលនេះខ្លួនគួរធ្វើយ៉ាងណាឲ្យបានល្អបំផុតតែគេបែរជារអ៊ូរទាំពីរឿងកន្លងផុតដែលមិនអាចកែប្រែបានឬយកចិត្តទុកដាក់ទៅលើតែរឿងដែលមិនទាន់មកដល់ទៅវិញរហូតដល់ថ្ងៃមួយដែលទម្រាំតែនឹកឃើញវាក៏ក្លាយទៅជាអតីតកាលនិងអនាគតអស់រលីងទៅហើយនៅសល់តែក្តីសោកាប៉ុណ្ណោះដូច្នេះតើយើងគួរធ្វើយ៉ាងណាអតីតបច្ចុប្បន្ននិងអនាគតមានអ្នកប្រាជ្ញមួយរូបបានធ្វើដំណើរឆ្លងខាត់មកដល់កន្លែងមួយដែលឆ្ងាយពីមនុស្សម្នាហើយបានប្រទះឃើញសំណល់បែកបាក់នៃទីក្រុងនាសម័យបុរាណមួយកន្លែងពេលវេលាបានធ្វើឲ្យនគរមួយនេះនៅសល់តែសំណល់ដែលបញ្ជាក់ប្រាប់ពីភាពចាស់បុរាណប៉ុណ្ណោះប៉ុន្តែបើពិចារណាឲ្យល្អិតល្អន់គេនឹងអាចមើលដឹងពីអតីតកាលដ៏រុងរឿងនៃទីក្រុងនេះបានយ៉ាងប្រជាក់ដោយសារតែចង់សម្រាប់យកកម្លាំងបន្តិចផងទើបអ្នកប្រាជ្ញរូបនេះលើកយកទាំងថ្មចម្លាក់ដែលដួលរផាត់រប៉ាយក្នុងបរិវេណនោះមកទ្រាប់អង្គុយអ្នកប្រាជ្ញរូបនោះគាត់អង្គុយសម្លឹងមើលកំផែងទីក្រុងនិងថ្មចម្លាក់បែកបាក់ផ្សេងៗដែលត្រូវប្រវត្តិសាស្ត្របោះបង់ចោលនឹកស្រមៃទៅដល់រឿងរ៉ាវដែលធ្លាប់កើតមានកាលពីអតីតកាលទ្រាំមិនបានគាត់ក៏ដកដង្ហើមធំឡើងមួយរំពេចនោះស្រាប់តែមានសម្លេងមួយបន្លឺឡើងថាហេតុអ្វីក៏លោកដកដង្ហើមធំអញ្ចឹងអ្នកប្រាជ្ញរូបនោះនឹកចម្លែកក្នុងចិត្តយ៉ាងខ្លាំងគាត់ខំសម្លឹងរកមើលជុំវិញខ្លួនតែមិនឃើញមាននរណាម្នាក់សោះឡើយ
ខណៈពេលកំពុងរេភ្នែករកមើលចុះឡើងចុះឡើងសំឡេងនោះក៏មិនលឺម្ដងទៀតគាត់ក៏ឈ្ងោកមើលទៅថ្មចម្លាក់ដែលគាត់អង្គុយពីលើនោះទាំងមិនដឹងខ្លួនថ្មចម្លាក់នោះគឺជារូបទេវៈមួយអង្គគឺទេវៈមុខពីរនោះឯងគាត់មិនដែលឃើញទេវៈមុខពីរពីមុនមកទេទើបសួរដោយឆ្ងល់ថាហេតុអ្វីទើបទ្រង់មានមុខពីរអញ្ចឹងទេវៈមុខពីរក៏ឆ្លើយថាដោយសារតែមានមុខទាំងសងខាងនេះហើយទើបយើងអាចប្រើឲ្យមុខមួយមើលហេតុការដែលកើតឡើងពីអតីតកាលសម្រាប់យកធ្វើជាមេរៀនឯមុខមួយទៀតអាចសម្លឹងមើលទៅរឿងកើតឡើងនាពេលអនាគតដើម្បីអាចប្រមាលមើលទៅរឿងរ៉ាវល្អៗដែលនឹងកើតឡើងគ្មានទីបញ្ចប់យ៉ាងម៉េចអញ្ចឹងមិនល្អទេឬបន្ទាប់ពីស្ងប់ស្ងាត់បន្តិចអ្នកប្រាជ្ញរូបនោះក៏ពោលថាអតីតកាលគ្រាន់តែជារឿងមួយដែលបានកន្លងផុតទៅគឺមិនអាចកែប្រែបានអ្វីឡើយឯអនាគតកាលគឺគ្រាន់តែជារឿងដែលមិនទាន់មកដល់ជារឿងដែលព្រះអង្គមិនអាចកំណត់បានឡើយព្រះអង្គបែរជាមើលមិនឃើញពីសារៈសំខាន់របស់បច្ចុប្បន្នទៅវិញទោះបីជាព្រះអង្គបានដឹងនឹងយល់ច្បាស់អំពីអតីតកាលឬបានមើលឃើញអនាគតដ៏វែងអន្លាយយ៉ាងម៉េចក៏ដោយប៉ុន្តែរឿងទាំងនេះគ្មានប្រយោជន៍ធំដុំអ្វីចំពោះបច្ចុប្បន្នសោះឡើយស្ដាប់សម្ដីរបស់អ្នកប្រាជ្ញនោះហើយទេវៈមកពីស្រាប់តែហាក់ដូចនឹកឃើញដល់រឿងអ្វីម្យ៉ាងព្រះអង្គក៏ស្រក់ទឹកភ្នែកតក់តក់ក្ដុកក្ដួលក្នុងព្រះហឫទ័យរួចសារភាពប្រាប់ថាស្ដាប់សម្ដីរបស់លោកទៅទើបយើងដឹងថាព្រោះតែហេតុអ្វីបានជាយើងធ្លាក់ក្នុងសភាពដូចសពថ្ងៃនេះតើព្រោះហេតុអ្វីទៅព្រះអង្គអ្នកប្រាជ្ញសួរត្រឡប់ទៅវិញយើងរក្សានគរមួយនេះយូរណាស់មកហើយយើងតែងអួតអាងថាមុខម្ខាងរបស់យើងអាចមើលឃើញអតីតកាលកន្លងមកឯមុខម្ខាងទៀតអាចមើលឃើញពីអនាគតប៉ុន្តែរឿងដែលយើងរក្សាមិនបានល្អគឺបច្ចុប្បន្ននេះឯងសរុបលទ្ធផលមកនគរនេះក៏ត្រូវសត្រូវផ្ដួលរលំទៅភាពរីកចម្រើនរុងរឿងដ៏មហិមាគ្រាន់តែជាពពករសាត់កាត់មុខប៉ុណ្ណោះរូបយើងផ្ទាល់ក៏ត្រូវមនុស្សម្នាបោះបង់ចោលឲ្យនៅជាមួយនឹងសំណល់បាក់បែកទាំងអស់នេះអញ្ចឹងទៅក្តីទំនាស់រវាងអាយុមានការកំណត់និងអាយុអមតៈធ្វើឲ្យពិភពលោកនេះមានមនុស្សរស់នៅ3ប្រភេទប្រភេទទី1គឺអ្នកគិតតែពីអតីតដែលមានអារម្មណ៍តក់ស្លុតលំបាកនៅពេលនឹកឃើញរឿងរ៉ាវពីអតីតកាលមនុស្សប្រភេទទី2គិតតែពីស្រមៃរឿងអនាគតរស់នៅជាមួយក្តីស្រមៃដែលមិនស្របនឹងតថភាពមនុស្សប្រភេទទី3ផ្ដោតសារៈសំខាន់ទៅលើបច្ចុប្បន្នភាពរស់នៅសមស្របតាមការពិតសន្សំបន្តិចម្ដងបន្តិចម្ដងហើយដើរឆ្ពោះទៅមុខជាជំហានជំហានប្រភេទទី1គឺមនុស្សលិចកប់នៅក្នុងក្តីសោកសង្រេងមនុស្សប្រភេទទី2គឺរស់នៅក្នុងក្តីស្រមៃដែលគ្មានថ្ងៃបានជួបមនុស្សប្រភេទទី3គឺជាអ្នកដែលរស់នៅជាមួយនឹងការពិតហេតុនេះតើអ្នកគួរជ្រើសរើសយកប្រភេទមួយណានោះគឺជាជម្រើសរបស់អ្នកគិតខុសអាចគិតសាជាថ្មីគ្មានអ្វីត្រូវបារម្ភឡើយមិនគួរលងក្នុងអារម្មណ៍ទៅលើតែអតីតកាលដែលមិនអាចកែប្រែបាននោះទេមិនគួរប្តេជ្ញាទៅលើតែអនាគតដែលគ្មានថ្ងៃមកដល់ជីវិតរបស់យើងមានតែថ្ងៃនេះប៉ុណ្ណោះបើថ្ងៃនេះយើងធ្វើបានល្អអនាគតនឹងល្អតាមនោះដែរបើគិតខុសអ្នកនឹងត្រូវរងចាំអនាគតពេញមួយជីវិតបើមិនដូច្នោះទេសូមអញ្ជើញទៅពិសារបាយនៅហាងចម្លែកមួយដែលមានឈ្មោះថាស្អែកមិនយកលុយសូមអញ្ជើញទៅរកថ្ងៃស្អែកឲ្យឃើញអ្នកអាចមើលឃើញដូចអ្នកដតីតែសូមកុំគិតដូចអ្នកដតីឱកាសមានសម្រាប់តែអ្នកណាដែលស្វែងរកប៉ុណ្ណោះអ្វីត្បិតតែធម្មជាតិបានផ្ដល់ចំណងចំណោចចិត្តឲ្យមនុស្សចូលចិត្តរឿងអ្វីៗដែលស្រណុកស្រួលតែបែបផែននៃការគិតរបស់មនុស្សយើងនោះក៏ពុំមែនសុទ្ធតែដូចគ្នានោះដែរអ្នកខ្លះមានទម្លាប់គិតថាអ្វីក៏ដោយឲ្យតែបានងាយស្រួលគឺជារឿងល្អទាំងអស់ចំណែកអ្នកខ្លះទៀតមានគំនិតគិតថាបើអ្វីៗសុទ្ធតែបានដល់ងាយស្រួលតើហេតុអ្វីក៏មនុស្សមិននាំគ្នាធ្វើសេដ្ឋីឲ្យបានគ្រប់គ្រប់គ្នាទៅចាំបាច់មានអ្នកមានឬមានអ្នកក្រធ្វើអ្វីទាំងនេះហើយជាអ្វីដែលមនុស្សកំពុងជជែកដេញដោលគ្នាមកដល់សពថ្ងៃនេះចេញដំណើរខុសទិសមានបរិសុទ្ធស្រែ២នាក់ចង់ទៅរកការងារធ្វើនៅឯទីក្រុងម្នាក់តាំងចិត្តទៅទីក្រុងខាងជើងឯម្នាក់ទៀតតាំងចិត្តទៅភៀកខាងត្បូងនៅពេលអ្នកទាំងពីរកំពុងអង្គុយចាំរថភ្លើងស្រាប់តែអ្នកដំណើរនាំគ្នាជជែករឿងរ៉ាវរបស់ទីក្រុងដែលខ្លួនបំរុងនឹងទៅនោះគេនាំគ្នានិយាយប្រាប់ថានៅភៀកខាងត្បូងមានសត្វតែមនុស្សឆ្លៀសវៃគេពូកែរកស៊ីណាស់គ្រាន់តែអ្នកដំណើរសួរផ្លូវក៏គេទាលុយដែរហើយអ្នកស្រុកភៀកខាងជើងវិញជាមនុស្សស្លូតត្រង់ចិត្តល្អឃើញនរណាក្រីក្រគ្មានបាយហូបគេក៏នាំគ្នាយកចំណីអាហារមកឲ្យឬយកសម្លៀកបំពាក់មកឲ្យស្លៀកពាក់ជាដើមបរិសុទ្ធទី1ដែលពីមុនតាំងចិត្តទៅទិសភៀកខាងត្បូងបានលឺគេនិយាយដូច្នោះ
ក៏គិតបដូរចិត្តទៅទិសខាងជើងវិញម្ដងប្រសើរជាងទោះជារោគលុយមិនបានក៏មិនដល់ថ្នាក់អត់ឃ្លានស្លាប់ដែរគេគិតក្នុងចិត្តថាសំណាងល្អហើយរត់ភ្លើងមិនទាន់ចេញកុំអីមិនខុសពីលោតចូលទៅក្នុងភ្នក់ភ្លើងនោះទេឯបរោះទី2ដែលពីមុនតាំងចិត្តទៅទិសខាងជើងបានលឺដូចគ្នាដែរតែគេគិតផ្សេងទៅវិញអឺអញគួរតែទៅរកស៊ីនៅភ្នាក់ខាងត្បូងវិញប្រសើរជាងបើគ្រាន់តែប្រាប់ផ្លូវអ្នកដតីក៏អាចរកលុយបានទៅហើយនោះតើមានរឿងអីដែលយើងរកលុយមិនបានសំណាងល្អហើយដែលរត់ភ្លើងមិនទាន់ចេញបើមិនអញ្ចឹងទេអញប្រកាសជាបាត់បង់ឱកាសដ៏ល្អនេះហើយនៅពេលម្នាក់ៗគិតឃើញដឹងរឿងគ្នាទៅវិញទៅមកគេក៏បដូរសម្បត្តិរត់ភ្លើងគ្នាក្នុងពេលនោះតែម្ដងទៅអ្នកដែលប្រុងទៅទិសខាងជើងក៏ដូរទៅត្បូងហើយអ្នកដែលប្រុងទៅទិសខាងត្បូងក៏បែរទៅទិសខាងជើងវិញអ្នកដែលទៅទិសខាងជើងពេលទៅដល់ក៏ប្រទះឃើញថាល្អដូចដែលគេគិតមែនខែដំបូងដែលទៅដល់គេមិនបានធ្វើការអ្វីសោះប៉ុន្តែក៏មិនដែលអត់បាយមួយពេលណាដែរមិនត្រឹមតែនៅតាមធនាគារមានទឹកឲ្យផឹកហ្វ្រីហ្វ្រីនោះទេនៅតាមហាងផ្សេងៗក៏មានចំណីអាហារត្រៀមត្រាដាក់សម្រាប់ទាក់ទាញឲ្យភ្ញៀវភ្លក់ទៅទេជាច្រើនកន្លែងផងដែរឯអ្នកទៅដល់ទិសខាងត្បូងក៏ប្រទះឃើញថាក្រុងនេះមានផ្លូវរកស៊ីច្រើនមែនមិនថាធ្វើអ្វីគឺសុទ្ធតែជាលុយកាក់ទាំងអស់ធ្វើជាអ្នកនាំផ្លូវក៏អាចរកលុយបានបើបន្ទប់ទឹកសាធារណៈក៏អាចរកលុយបានរកអាងទឹកមួយមកឲ្យមនុស្សលប់មកក៏អាចរកលុយបានឲ្យតែចេះប្រើខួរក្បាលគិតនិងចុះទុនចុះកម្លាំងបន្តិចបន្តួចគឺអាចរកលុយបានច្រើនហើយអាស្រ័យដោយខ្លួនឯងជាអ្នកស្រុកស្រែយល់ដឹងអំពីដីធ្លីច្បាស់លាស់ចូលដល់ថ្ងៃទី2គេក៏ទៅរកដីនៅម្ដុំការដ្ឋានសំណង់មកសំជាមួយនឹងខ្សាច់ច្របល់ជាមួយស្លឹកឈើរួចហើយយកទៅច្រកថង់ធ្វើជាដីសម្រាប់ដាំផ្កាហើយដឹកជញ្ជូនយកទៅលក់ឲ្យដល់ស្ត្រីមេផ្ទះដែលមិនសូវយល់ពីបញ្ហាដីប៉ុន្តែគាត់ចូលចិត្តដាំផ្កាបុរសទី2រត់ចុះរត់ឡើងតែប្រមាណត្រឡប់ក្នុងមួយថ្ងៃគេក៏អាចរកប្រាក់បានច្រើនគួរសមដែរមួយឆ្នាំក្រោយមកគេក៏សន្សំប្រាក់ដែលបានពីការលក់ដីសម្រាប់ដាំផ្កានោះយកមកបើកហាងតូចមួយក្រោយពីដើរត្រាច់ចោពីនិតអង្គគ្រប់ច្រកលហកតូចធំអស់ពេលពេញមួយឆ្នាំគេបានសង្កេតឃើញថាស្លាកឃោសនានិងស្លាកយីហោផ្សេងៗដែលស្ថិតនៅពីមុខអាគារហាងទំនិញហាក់ដូចជាគគ្រិចសម្បើមណាស់ពេលទៅស៊ើបសួរទើបដឹងថាក្រុមហ៊ុនបោសសម្អាតគេទទួលខុសត្រូវសម្អាតតែអាគារប៉ុណ្ណោះគឺគេពុំទទួលខុសត្រូវលើការសម្អាតផ្លាកឃោសនាឬស្លាកឈ្មោះហាងនោះទេមិនបងអង្គយូគេក៏ប្រញាប់ប្រញាល់ស្រវាយកឱកាសនេះភ្លាមគេទិញជណ្ដើរទិញធុងទឹកនិងកន្សែងបន្ទាប់មកគេក៏បង្កើតជាក្រុមហ៊ុនបោសសម្អាតមួយដោយទទួលសេវាសម្អាតស្លាកឃោសនានិងស្លាកឈ្មោះហាងដោយផ្ទាល់តែម្ដងសប្ដាហ៍ថ្ងៃនេះក្រុមហ៊ុនរបស់គេមានបុគ្គលិកប្រមាណជា200នាក់មុខរបរនេះក៏បានពង្រីកទៅដល់ទីក្រុងក្បែរនោះផងដែរគេបានក្លាយទៅជាម្ចាស់អាជីវកម្មដ៏ធំមួយកន្លងទៅថ្មីនេះគេបានជិះរថភ្លើងទៅក្រុងភៀកខាងជើងដើម្បីរកមើលថាតើខ្លួនអាចពង្រីកការងារនៅខាងនោះបានដែរឬទេនៅស្ថានីយ៍រថភ្លើងគណៈគេកំពុងចោលកំប៉ុងភេសជ្ជៈដែលផឹកអស់ទម្លាក់ទៅក្នុងធុងសំរាមស្រាប់តែមានដៃរបស់មនុស្សម្នាក់បានលូកមកសុំកំប៉ុងនោះនៅពេលកំប៉ុងហុយកំប៉ុងឲ្យទៅគេអ្នកទាំងពីរក៏ករលេចឃើញមុខគ្នាដោយបើកភ្នែកធំៗម្នាក់នាំគ្នាស្រឡាំងកាំងព្រោះពួកគេចាំការពី5ឆ្នាំមុនដែលពួកគេទាំងពីរធ្លាប់បានបដូរសម្បត្តិរថភ្លើងនឹងគ្នានោះឯងនៅលើវិថីជីវិតចំណុចផ្ដើមដំបូងដែលខុសគ្នាតែងតែធ្វើឲ្យឱកាសដែលគេរកឃើញក៏ខុសគ្នាតាមនឹងដែរឱកាសមានគ្រប់ទីកន្លែងមនុស្សដែលមានភាពសកម្មប្រឹងប្រែងមានបំណងប្រាថ្នាមានឧត្តមគតិគេនឹងព្យាយាមពុះពៀស្វាស្វែងដោយគំនិតច្នៃប្រឌិតមនុស្សចម្ពោះនេះតែងឆ្លៀសវេះក្នុងការស្វែងរកឱកាសហើយកែប្រែឋានៈជីវភាពរបស់ខ្លួនជានិច្ចថ្មីត្បិតតែមានពាក្យថាលុយរត់រកមនុស្សតែពុំមែនមានន័យថាលុយចេះតែរត់រកគ្រប់មនុស្សនោះទេជាពិសេសមនុស្សដែលគិតតែរបងងាយស្រួលប្រហែលជាតឹងបន្តិចមនុស្សដែលចេះគិតមុំីរកឱកាសគេក៏ក្រឡេកឃើញឱកាសនិងទីផ្សារឯមនុស្សដែលគិតមុំីតែរឿងសុំគេក៏នឹងចេះតែសុំអញ្ចឹងទៅមិនចាំបាច់ខ្វល់ខ្វាយពីរឿងអ្វីឲ្យមានប្រយោជន៍យូរអង្វែងឡើយមនុស្សតែងទម្លាក់កំហុសទៅលើស្ថានភាពថាបានមកកំណត់ចេតាជីវិតរបស់ខ្លួនឲ្យទៅជាយ៉ាងនេះឬយ៉ាងនោះអ្នកសម្រេចជោគជ័យនៅលើលោកនេះគឺអ្នកដែលក្រោកឈរដើរទៅរកស្ថានភាពដែលគេចង់បានឬប្រសិនបើរោគមិនឃើញទេគេក៏នឹងបង្ការវាឡើងឈ្នះនឹងវិលទៅរកចាញ់ចាញ់នឹងដើរទៅរកឈ្នះ
ជីវិតដែលស្ថិតនៅក្នុងជ័យជំនះជាជីវិតដែលកំពុងតែភ័យខ្លាចចាញ់នោះឯងជីវិតអ្នកចាញ់ដែលធ្វើដំណើរទៅរកជ័យជំនះនោះគឺជាជីវិតដែលមានសេចក្តីសុខបំផុតដឹងថាអ្វីខុសអ្វីត្រូវហើយចាំបាច់ប្រកែកច្រើនធ្វើអ្វីតាមធម្មតាភាពឆ្លៀសវៃបញ្ញាការយល់ដឹងរបស់មនុស្សម្នាក់ម្នាក់មិនអាចស្មើគ្នាឬគិតអ្វីដូចគ្នាសោះបែបយ៉ាងបានទេរឿងតែមួយអ្នកខ្លះវិនិច្ឆ័យទៅជាបែបនេះអ្នកខ្លះវិនិច្ឆ័យទៅជាបែបនោះដែលអាចធ្វើឲ្យមានទំនាស់មតិរវាងគ្នានឹងគ្នាកើតឡើងអំពីការប្រកាន់យកមតិរបស់ខ្លួននេះបើសិនជារបៀបវិរៈតតែងច្បាប់នៅក្នុងកិច្ចប្រជុំសភាយើងគិតថាវាជាការលើកហេតុផលដើម្បីគិតគូរពីប្រយោជន៍របស់ប្រទេសជាតិដែលអាចចំណេញឬខាតដល់ប្រយោជន៍រួមឬដល់ប្រយោជន៍ប្រជារាស្ត្រប៉ុន្តែការជជែកបាច់ពពុះមាត់នៅក្រៅសភាដែលជួនកាលមិនមានតកតងនឹងរឿងខាតចំណេញអ្វីទាំងអស់ជួនកាលវាគ្រាន់តែជាការបង្ខាតពេលវេលាដើម្បីយកឈ្នះចាញ់តែប៉ុណ្ណោះតែយើងបែរជាចំណាយពេលវេលានិងធម៌ពលដើម្បីផ្ដួលគ្នាទៅវិញទៅមកធ្វើហាក់ដូចជាកំពុងច្បាំងយកនគរមួយទៅវិញតើយើងគួរចំណាយពេលវេលាដើម្បីសន្សំរឿងបែបនេះដែរឬទេចាញ់ដើម្បីឈ្នះការគ្រាមួយមានខុងជឿកំពុងតែចោបសបផ្សាយគំនិតរបស់ខ្លួនទៅតាមស្រុកផ្សេងផ្សេងគាត់បានជួបនឹងស្មងពីរនាក់ដែលកំពុងប្រកែកគ្នាយ៉ាងតឹងសរសៃកដោយពុំមាននរណាម្នាក់ព្រមចាញ់នរណាឡើយខុងជឿបានចូលទៅសួរនាំថាតើពួកគេកំពុងឆ្លោះប្រកែកគ្នាដោយសាររឿងអ្វីតាមពិតទៅពួកគេឆ្លោះគ្នាដោយសារតែរឿងគណនីលេខគុណប៉ុណ្ណោះម្នាក់ស្គមប្រាប់ថា3គុណនឹង5ស្មើនឹង15ឯម្នាក់ធាត់អះអាងថា3គុណនឹង5ស្មើ14ម្ខាងម្ខាងសុទ្ធតែអះអាងថាជាចម្លើយរបស់ខ្លួនជាការត្រឹមត្រូវឯភាគីម្ខាងទៀតគឺជាអ្នកខុសទើបបានជាមានរឿងឆ្លោះប្រកែកគ្នាវិតែនឹងដល់ថ្នាក់វាតបគ្នាអញ្ចឹងទៅទីបំផុតពួកគេទាំងពីរបានភ្នាល់គ្នាថានឹងអញ្ជើញបណ្ឌិតមកធ្វើជាអ្នកកាត់ក្តីបើបណ្ឌិតថាចម្លើយរបស់នោះណាត្រូវភាគីម្ខាងត្រូវយកអាហារមួយពេលរបស់ខ្លួនឲ្យទៅភាគីអ្នកឈ្នះចៃដនពេលនោះខុងជឺក៏បានមកជួបពួកគេល្មមទើបពួកគេសុំឲ្យខុងជឺជួយធ្វើជាអ្នកកាត់សេចក្តីឲ្យប៉ុន្តែចម្លើយកាត់ក្តីរបស់ខុងជឺបានធ្វើឲ្យមនុស្សម្នាអ្នកចោមរួមមើលនៅទីនោះនាំគ្នាស្រងាក់ចិត្តជាខ្លាំងគាត់បានសម្រេចចិត្តឲ្យបុគ្គលស្គមដែលនិយាយថា3គុណនឹង5ស្មើ15នោះគឺជាអ្នកចាញ់ហើយឲ្យគេនោះយកអាហារមួយពេលរបស់ខ្លួនទៅឲ្យម្នាក់ដែលធាត់ដែលនិយាយថា3គុណនឹង5ស្មើ14ទៅវិញពេលបានអាហារដល់ដៃហើយស្មោមធាត់ក៏ប្រញាប់ចាកចេញពីទីនោះបាត់ទៅពិតប្រាកដណាស់ការសម្រេចក្តីទាំងខុសច្រងោលើគោបែបនេះពិតជាមិនអាចធ្វើឲ្យស្មោមស្គមស្ងប់ចិត្តបានឡើយទោះគេមិនអាចប្រកែកបានក្នុងពេលនោះភ្លាមៗក៏ដោយគេនៅតែរអ៊ូងើងើតវ៉ាជាមួយនឹងខុងជឿជាបន្តថាវាមិនដែលមាន3គុណនឹង5ឯណាទៅស្មើនឹង14នោះសូម្បីតែកូនក្មេងក៏វាចេះគិតឃើញដែរគុំថាឡើយមនុស្សចាស់លោកម្ចាស់មានឋានៈរហូតដល់គេហៅថាជាអ្នកប្រាជ្ញបណ្ឌិតទៅហើយបែរជាមកថា3គុណនឹង5ស្មើនឹង14ដូចអាចចង្កួតនោះទៅវិញតើទៅថ្ងៃមុខយើងគូគោរពលោកថាជាអ្នកប្រាជ្ញបណ្ឌិតដែរឬទេខុងជឿសើចញញឹមនិយាយលួងលោមថាតាមពិតលោកឆ្លើយត្រឹមត្រូវណាស់រឿងអីដែលថា3គុណនឹង5មិនស្មើ15សូម្បីតែកូនក្មេងតូចៗក៏អាចគិតឃើញដែរស្មោមនោះក៏សួររន្ថានទាំងចិត្តទោមនស់ថាបើអញ្ចឹងហេតុអីក៏លោកកាត់ក្តីឲ្យខ្ញុំចាញ់ទៅវិញខុងជឿបកស្រាយថាលោកក៏ដឹងច្បាស់ដែរថាអ្វីដែលខ្លួនអះអាងគឺជាការត្រឹមត្រូវរួចទៅហើយហេតុអ្វីក៏លោកចាំបាច់ទៅប្រកែកនឹងអ្នកដែលមិនគួរប្រកែកធ្វើអ្វីទៅខំមិនតឹងសរសៃកជាមួយមនុស្សគ្មានតម្លៃគ្មានដឹងការពិតនោះដើម្បីអ្វីបាននរណាក៏ដឹងដែរថាលោកជាអ្នកត្រូវរួចទៅហើយនោះស្មោមសង្គមនោះរៀងរសាចិត្តបន្តិចប៉ុន្តែគេនៅតែស្រពេចស្រពិលអំពីការសម្រេចសេចក្តីរបស់លោកខុងជឺនៅឡើយខុងជឺដើរមកផ្ទះស្មាតិចតិចហើយនិយាយថាម្នាក់នោះទោះជាបានចំណេញអាហារពីលោកទៅតែគេនៅតែស្រពេចស្រពិលអស់មួយជីវិតចំណែកលោកទោះជាបាត់បង់អាហារតែលោកក៏បានទទួលមេរៀនដ៏មានតម្លៃមួយក្បាច់នេះទៅវិញដែរស្មោមស្គមស្ដាប់សម្ដីរបស់ខុងជឺរួចហើយគេងក់ក្បាលបណ្ដើរងឿងឆ្ងល់ក្នុងចិត្តបណ្ដើរបានមេរៀនមានតម្លៃមួយក្បាច់តើមេរៀននេះជាស្អីទៅជួនកាលរឿងខ្លះទោះបីជាធ្វើចេះដឹងក៏វាឥតប្រយោជន៍ជាដដែលដូច្នេះបើត្រូវធ្វើល្ងងខ្លះក៏ជាការល្អម្យ៉ាងដែរបើជ្រុលថាធ្វើចេះគួរតែធ្វើចេះទៅលើរឿងដែលបានប្រយោជន៍ឬយ៉ាងហោចណាស់ក៏កុំឲ្យវាប្រែទៅជារឿងអំពើទុកដល់ខ្លួនមកវិញតាមពិតទៅរឿងខុសនឹងត្រូវរឿងឈ្នះនឹងចាញ់
មិនមែនសុទ្ធតែជារឿងចាំបាច់សម្រាប់ជីវិតដែលខ្វះខាតមិនបាននោះទេមានពេលខ្លះការប្រខត់ប្រជាហួសពេកល្អិតល្អន់ហួសពេកអាចធ្វើឲ្យនឿយហត់ទៅទេក៏មានដែរកម្លាំងធម្មពលរបស់យើងទើបជារឿងសំខាន់ធម្មពលរបស់មនុស្សម្នាក់ៗតែមានកំណត់ទន្ទឹមនឹងឲ្យខាតបង់ពេលវេលាជាមួយរឿងមិនទំនងយើងគួរប្រើពេលវេលាយកចិត្តទុកដាក់ជាមួយនឹងការងារឬការសិក្សារៀនសូត្រវិញតើវាមិនប្រសើរជាងទេឬការបើមានការជជែកប្រកែកយើងគួរប្រញាប់សួរខ្លួនឯងជាមុនថាតើជជែកប្រកែកដើម្បីអ្វីតើវាមានផលប៉ះពាល់ឬផលប្រយោជន៍ធំដុំដែរឬទេប្រសិនបើមិនមានអ្វីចាំបាច់ទេធ្វើល្ងង់វាក៏ស្រួលម្យ៉ាងដែរព្រោះពេលខ្លះការឈ្នះដោយបង្កើនសត្រូវវាពុំមែនជារឿងល្អឡើយជាពិសេសការប្រកែកយកឈ្នះនឹងមនុស្សឆ្វេងមិនស្ដាប់ហេតុផលអ្នកគួរតែដកថយចាញ់បានជាព្រះឈ្នះបានជាមារទុកសន្សំធម្មពលសម្រាប់ប៉ះលើអ្វីដែលមានប្រយោជន៍ទើបវាប្រសើរជាងដាំដំណាំត្រូវស្រះរបងចំណាយកម្លាំងត្រូវទទួលផលសមតាមកម្លាំងមិនរំលោភលើគេតែក៏មិនត្រូវឲ្យគេបំពានមកលើខ្លួនដែរមនុស្សម្នាក់ម្នាក់មិនគួរសងំឲ្យគេបំពានតាមអំពើចិត្តនោះទេសង្គមមនុស្សក្នុងសម័យបច្ចុប្បន្នបានវិវត្តពីការប្រើអំណាចជិះជាន់សង្កត់សង្កិនរបៀបរបបគ្រប់គ្រងបែបគ្មានមនុស្សធម៌ក្លាយមកជារបបគ្រប់គ្រងដែលមានការគោរពសិទ្ធិមនុស្សកាន់តែប្រសើរបន្តិចម្ដងមានប្រទេសជាច្រើនដែលបានកែប្រែច្បាប់របស់ខ្លួនពីរបបផ្ដាច់ការមករបបគ្រប់គ្រងបែបប្រជាធិបតេយ្យដើម្បីលើកស្ទួយសិទ្ធិនិងគុណភាពជីវិតរបស់ប្រជារាស្ត្រទូទៅដែលមិនសូវមានឱកាសដូចអ្នកមានទ្រព្យសម្បត្តិនិងមានអំណាចផ្សេងៗទោះបីជារបបគ្រប់គ្រងបានផ្លាស់ប្ដូរច្បាប់ឲ្យបានល្អប្រសើរសម្រាប់ជាប្រយោជន៍ដល់មនុស្សទូទៅយ៉ាងនេះហើយក៏ដោយសម័យខ្លួនម្នាក់ៗដែលជាម្ចាស់ជីវិតរបស់ខ្លួនក៏ត្រូវតែចេះទទួលស្គាល់និងការពារអ្វីដែលជាសិទ្ធិស្របច្បាប់របស់ខ្លួនផងដែរព្រោះជាទូទៅមនុស្សមួយចំនួនមិនសូវយកចិត្តទុកដាក់លើរឿងផ្សេងៗក្រៅពីរឿងខ្លួនឯងឡើយហើយតែហ៊ានភ្លេចខ្លួនតែបន្តិចគេនឹងលួចរំកិលរបងឬដើរខ្សែលើជាមិនខានប្រការសំខាន់យើងម្នាក់ៗត្រូវតែស្វែងយល់ឲ្យបានដឹងថាតើខ្លួនមានសិទ្ធិអំណាចអ្វីខ្លះមានកម្រិតណាទើបខ្លួនអាចឆ្លើយតបនិងទប់ទល់ពីអ្វីដែលគេបំពានមកលើយើងសិទ្ធិរបស់អ្នកណាដោយគ្រួសារមានឋានៈក្រីក្រលំបាកវាំងវើយត្រូវចំណាយពេលទំនេរក្រៅពីរៀននៅសាលានាងធ្វើជាគ្រូបង្រៀនកៅម៉ោងនៅតាមគេហដ្ឋានរបស់ត្រកូលអ្នកមានផ្សេងៗដើម្បីរកចំណូលបន្តការសិក្សានៅមហាវិទ្យាល័យពីខែកន្លងមកហើយដែលវាំងវើយបានមកបង្រៀនក្រៅម៉ោងនៅគេហដ្ឋានរបស់លោកលីនៅថ្ងៃនេះលោកលីបានហៅវាំងវើយឲ្យមកជួបដើម្បីប្រគល់ប្រាក់ឈ្នួលថ្លៃបង្រៀនដល់នាងលោកលីនិយាយថាអង្គុយចុះទៅវាំងវើយថ្ងៃនេះយើងគិតថ្លៃបង្រៀនឲ្យនាងតើយ៉ាងម៉េចដែរនាងបង្រៀនបានមួយរយៈទៅហើយនាងមកជាត្រូវការយកលុយទៅប្រើប្រាស់ជាមិនខានមើលទៅនាងហាក់ដូចជាមិនសូវនិយាយស្ដីអ្វីឡើយបើចាំតម្រុំតែនាងហាប់មាត់ខ្លួនឯងប្រហែលមិនងាយទេមើលទៅកាលដែលយើងបានព្រមព្រៀងគ្នាថ្លៃបង្រៀនរបស់នាងមួយខែប្រមាណ400ដុល្លារតើមែនទេវាងវើឆ្លើយថា600ដុល្លារលូលីនិយាយថាមិនមែនទេឬ400ទេតើខ្ញុំបានកាត់ទុកហើយខ្ញុំបង់ថ្លៃបង្រៀនឲ្យគ្រូគ្រប់គ្នាមួយខែ400ដុល្លារជារហូតមកនាងបង្រៀនបាន2ខែហើយវាងវើឆ្លើយថាមែនហើយគឺបាន2ខែ5ថ្ងៃលោកលីក៏បានបន្តថាគឺបានតែ2ខែគត់តាមដែលខ្ញុំកាប់ទុកអញ្ចឹងមានន័យថាខ្ញុំត្រូវបង់ថ្លៃឲ្យអ្នកឯង800ដុល្លារតែត្រូវកាត់អស់15ថ្ងៃព្រោះនៅក្នុង15ថ្ងៃនេះអ្នកឯងមិនបានបង្រៀនអ្វីដល់អាលីនទេគឺគ្រាន់តែមកធ្វើជាមិត្តលេងជាមួយគ្នាប៉ុណ្ណោះក្រៅពីនេះនៅមានថ្ងៃឈប់3ថ្ងៃទៀតខ្ញុំពិតជាចាំមិនខុសទេវាងវើយឡើងមកក្រហមញាំងភ្លាមៗនាងខឹងញ័រខ្លួនចំប្រប់យកដៃក្តាប់ជាយឲ្យជាប់ប៉ុន្តែនាងខំសង្កត់ចិត្តដោយមិននិយាយស្ដីអ្វីទាល់តែសោះបានត្រឹមតែសម្លឹងមុខលោកលីដោយភាពក្តៅក្រហាយប៉ុណ្ណោះលោកលីបានកាត់15ថ្ងៃនិងថ្ងៃឈប់សម្រាប3ថ្ងៃទៀតគឺជាប្រាក់ទៅឃើញ234ដុល្លារអាលីនឈឺ4ថ្ងៃមិនបានរៀនឯនាងឈឺថ្មី3ថ្ងៃប្រពន្ធខ្ញុំអនុញ្ញាតឲ្យនាងឈប់សម្រាកដូច្នេះត្រូវកាត់85ដុល្លារទៀតអញ្ចឹងប្រាក់ដែលនៅសល់គឺ481ដុល្លារតើត្រូវទេវាងវើយភ្នែកឡើងក្រហមមានទឹកភ្នែករលីងរលោងចាប់ផ្ដើមមានកម្ដៅភីភាយចេញពីក្នុងខ្លួននិងពីក្បាលហើយក៏កណ្ដាស់ឆែតឆែតនាងយកដៃឈ្លីច្រមុះចូលឡើងអារម្មណ៍ច្របូកច្របល់រកថាមិនត្រូវប៉ុន្តែនៅតែមិនព្រមនិយាយស្ដីអ្វីមួយម៉ាត់ជាដដែលលោកលីក៏បានបន្តថា
ប៉ុន្មានថ្ងៃមុននាងធ្វើឲ្យត្រណប់ប៉ាន់តែរបស់ខ្ញុំបែកដូច្នេះខ្ញុំត្រូវកាត់25ដុល្លារទៀតតាមពិតតម្លៃរបស់វាខ្លាំងជាងនេះច្រើនណាស់ព្រោះជារបស់កម្មង់ឲ្យគេធ្វើពីក្រៅប្រទេសនាងក៏ប្រហែលជាដឹងដែរថាតាំងពីមកធ្វើការនៅទីនេះរបស់របរផ្ទះខ្ញុំត្រូវខូចខាតដោយសារតែនាងមិនតិចទេថ្ងៃមុនដោយសារតែការធ្វើប្រហែលរបស់នាងបានបណ្ដោយឲ្យអាលីនឡើងដើមឈើរហូតរហែកអាងទាំងថ្មីហើយនេះត្រូវកាត់50ដុល្លារទៀតបាត់អស់ស្បែកជើងមួយគូក៏ព្រោះតែនាងដែរត្រូវសង60ដុល្លារហើយកាលពីថ្ងៃទី9ខែមុននាងសុំបើកលុយមុនផងដែរវាងវៃបានឆ្លើយថាខ្ញុំមិនបានបើកលុយមុននោះទេនាងប្រកែកទាំងហ៊ូចិត្តលោកលីបន្តថាមើលក្នុងបញ្ជីរបស់ខ្ញុំនេះទៅប្រាក់ខែរបស់នាង481ដុល្លារកាត់ប្រាក់ដែលបើក135ដុល្លារនិង50ដុល្លារទៀតបើកការពីមុននេះបន្តិចអញ្ចឹងប្រាក់ដែលនៅសល់គឺមានត្រឹមតែ296ដុល្លារប៉ុណ្ណោះវាងវើយមានទឹកភ្នែករលីងរលោងពេញភ្នែកទាំងសងខាងច្រមុះដ៏មុតស្រួយស្អាតរបស់នាងចាប់ផ្ដើមមានទឹកសំបោរហូរចេញដូចក្មេងស្រីមើលទៅគួរឲ្យអាណិតជាខ្លាំងនាងនិយាយដោយសំឡេងញយញ័រថាមានតែម្ដងគត់ដែលខ្ញុំបានបើកលុយពីភរិយារបស់លោកគឺ20ដុល្លារព្រោះកាលនោះខ្ញុំភ្លេចកាបូបនៅឯផ្ទះអត់មានលុយជាប់នឹងខ្លួនទើបបានជាខ្ញុំខ្ចីប្រាក់នោះលោកលីនិយាយថាបើអញ្ចឹងមានតែខ្ញុំភ្លេចកត់ចូលបញ្ជីដូច្នេះត្រូវកាត់ថែម20ដុល្លារទៀតដែលនាងឯងបានខ្ចីពីភរិយារបស់ខ្ញុំនេះយកទៅគឺជាប្រាក់ខែរបស់នាងឯងគឺនៅសល់276ដុល្លារវាងវើយទទួលយកលុយទាំងក្តុកក្តួលក្នុងចិត្តព្រមទាំងនិយាយដោយសំឡេងតិចតិចថាអរគុណលោកលីក្រោកចេញពីកៅអីដើរក្រពាត់ដៃចុះទៅក្នុងបន្ទប់ដូចជាមានអ្វីម្យ៉ាងមករំខានចិត្តគាត់ជាខ្លាំងគាត់បានលាក់ទុកអ្វីម្យ៉ាងប៉ុន្តែគាត់មិនទាន់បញ្ចេញទើបបានត្រឹមតែសួរទៅវាងវើយថាតើហេតុអ្វីបានជានាងត្រូវអរគុណដល់ខ្ញុំនាងធ្វើការ2ខែបានទទួលប្រាក់ឈ្នួលតែ276ដុល្លារឬមួយប្រាក់ត្រឹមប៉ុណ្ណេះនាងអាចចាយវាគ្រប់គ្រាន់នៅក្នុងរយៈពេល2ខែមកនេះវាងវើយឆ្លើយថាព្រោះលោកបានបង់ប្រាក់ឲ្យខ្ញុំលោកលីនិយាយថាតាមពិតទៅនាងគួរតែបានប្រាក់ឈ្នួល1200ដុល្លារឯណោះប៉ុន្តែពេលនេះនាងទទួលបានត្រឹមតែ276ដុល្លារទៅវិញនេះជាការកេងប្រវ័ញ្ចស្រស់ស្រស់នោណាក៏ដឹងដែរការពិតនេះជាការបោកប្រាស់លុយរបស់នាងរឿងអីដែលនាងត្រូវនិយាយពាក្យអរគុណជាមួយនឹងខ្ញុំអញ្ចឹងវាងវើឆ្លើយថាមានកន្លែងខ្លះគេមិនឲ្យសោះក៏មានដែរលោកលីក៏និយាយថាមានអញ្ចឹងដែរឬនាងនិយាយលេងតែដឹងដល់សម័យនេះទៅហើយនៅតែមានមនុស្សហ៊ានធ្វើដល់ថ្នាក់នឹងទៀតឬនាងកុំភ័យអីខ្ញុំធ្វើលេងទេតាមពិតទៅខ្ញុំគ្រាន់តែចង់ឲ្យនាងរៀនពីមេរៀនអក្រក់អក្រក់ខ្លះប៉ុណ្ណោះរឿងខ្លះដែលយើងស្មានថាវាមិនអាចទៅរួចវាក៏អាចទៅរួចដែរនេះគឺជាលុយ1200ដុល្លារដែលនាងត្រូវទទួលបានខ្ញុំបានដាក់វានៅក្នុងស្រោមសម្បត្តិទុកឲ្យនាងតាំងពីដំបូងមកម្ល៉េះអ្វីដែលខ្ញុំមិនពេញចិត្តនោះគឺថាតើមូលហេតុអ្វីបានជានាងមិនព្រមតវ៉ាអ្វីសោះហេតុអ្វីបានជានាងចេះតែនៅស្ងៀមព្រមចុះចាញ់បែបនេះឬមួយនាងគិតថាខ្លួនអាចរស់នៅលើលោកនេះបានស្រួលដោយការបិទបាំងមិនហ៊ាននិយាយស្ដីឬដោយអាការៈដ៏ទន់ជ្រាយបែបនេះលោកលីមិនចាំឲ្យវាងវើឆ្លើយតន់ទេគាត់និយាយបន្តភ្លាមព្រោះគាត់ដឹងយ៉ាងច្បាស់ថាវាងវើប្រកាសជាមិនបាននិយាយដោះសារឲ្យខ្លួនឯងបានជាដាច់ខាតនាងដឹងថាការដែលបិទបាំងនៅស្ងៀមបែបនេះវាជារឿងដូចជាជួយឲ្យលើកទឹកចិត្តដល់ពពួកគេប្រវាញ់ញើសឈាមអ្នកដទៃឲ្យកាន់តែបានចិត្តនិងកាន់តែប្រហើនឡើងប្រហើនឡើងដូច្នេះចាប់ពីថ្ងៃនេះតទៅបើត្រូវប្រឈមមុខជាមួយនឹងហេតុការណ៍ដូចថ្ងៃនេះទៀតនាងមិនគួរនៅស្ងៀមធ្វើជាមិនដឹងមិនឮនោះទេគឺត្រូវតែក្លាហានចេញមុខការពារសិទ្ធិរបស់ខ្លួនបើយើងមិនគិតគូរលើខ្លួនឯងតើសង្ឃឹមថាអ្នកដទៃគេឈឺឆ្អែជាម្ចាស់ខ្លួនឬត្រូវប៉ុន្មានផ្លែវាងវើទទួលយកទាំងញញឹមស្ងួតថាកន្លងមកនេះនាងពិតជាមានទម្លាប់ដូចអ្វីដែលលោកលីបាននិយាយមែនក្នុងអារម្មណ៍ទឹកមុខនិងការភ្នែករបស់នាងបង្ហាញឲ្យឃើញថានាងពុំមែនទទួលបានត្រឹមតែប្រាក់ពីខែគ្រប់ចំនួនប៉ុណ្ណោះទេនាងបានទទួលកំណប់ទ្រព្យដ៏មានតម្លៃបំផុតពីលោកលីដែលនាងនឹងប្រើវាធ្វើជាអាវុធការពារជីវិតរបស់ខ្លួនតទៅថ្ងៃមុខទៀតផងដែរជីវិតមនុស្សយើងនៅលើលោកនេះពិតជាមិនអាចងប់ងល់ទៅលើការស្វែងរកមាសប្រាក់សម្ភារៈនិយមតែម្យ៉ាងឬក៏ពុំគួរឲ្យតម្លៃថាលុយសំខាន់ជាងអ្វីៗក៏ពិតមែនតែចំពោះផលប្រយោជន៍ដែលខ្លួនត្រូវបានទទួលអ្នកក៏មិនត្រូវឲ្យជន់ខិលខូចមកដណ្ដើមយកទៅដោយងាយៗនោះដែរកម្លាំងញើសឈាមរបស់អ្នកសិទ្ធិរបស់អ្នកគឺជាតម្លៃតបស្នងដើម្បីលើកកម្ពស់គុណភាពជីវិតរបស់អ្នកយើងមិនអាចធ្វើរឿងត្អឹងពេកតែក៏មិនគួរទន់ជ្រាយពេកដែរការតស៊ូរបស់មនុស្សយើងដើម្បីបានរួចផុតពីរបបទាសករបស់ប្រជាជនសង្កត់សង្កិនគ្រប់បែបយ៉ាងរហូតដល់សពថ្ងៃនេះនោះសុទ្ធតែជាទង្វើដើម្បីឲ្យមនុស្សម្នាក់ៗ
បានទទួលប្រយោជន៍ខ្ពស់បំផុតពីលទ្ធផលកិច្ចការដែលខ្លួនបានធ្វើនោះឯងសេចក្តីសុខរបស់មនុស្សអាស្រ័យលើការយល់ដឹងរបស់មនុស្សម្នាក់ៗផងដែរយើងគោរពសិទ្ធិប្រយោជន៍របស់អ្នកដទៃហើយក៏មិនអោយអ្នកដទៃមកបំពានលើសិទ្ធិប្រយោជន៍របស់យើងដែរប្រសិនបើយើងអាចធ្វើបានបញ្ហាទំនាស់រវាងមនុស្សនិងមនុស្សក៏អាចនឹងធូរស្រាលបានយ៉ាងច្រើនជាមិនខានថ្មីបើតែច្បាប់ធម្មជាតិឬច្បាប់រដ្ឋបានកំណត់សិទ្ធិស្មើគ្នាតែបែបបទទទួលផលរបស់មនុស្សវាផ្សេងផ្សេងពីគ្នាហេតុនេះបើយើងគ្រាន់តែរងចាំឲ្យអ្វីល្អល្អកើតឡើងដោយពុំខ្នះខ្នែងតស៊ូដល់ខ្លួនឯងអ្នកពិតជាមិនអាចរកមនុស្សល្អបែបលោកលីដោយងាយងាយបានឡើយយើងជឿថាទៅអនាគតសង្គមនឹងដើរឆ្ពោះទៅរករបបមួយដែលមានការគោរពសិទ្ធិប្រយោជន៍រវាងគ្នាទៅវិញទៅមកប៉ុន្តែនោះគឺជារឿងអនាគតដែលមិនដឹងថាតើពេលណាវានឹងមកដល់បញ្ហាសំខាន់វាអាស្រ័យនៅលើសម័យបច្ចុប្បន្នដែលថាតើយើងម្នាក់ៗមានស្មារតីគោរពអនុវត្តមានសេចក្តីក្លាហានដើម្បីការពារសិទ្ធិប្រយោជន៍ដល់កម្រិតណានោះឯងល្បិចមួយក្នុងចំណោមល្បិចរយពាន់ចម្ពោះរបស់មនុស្សដោយសារតែការរីកចម្រើនដ៏គ្មានព្រំដែនរបស់ពិភពលោកយើងនេះធ្វើឲ្យគំនិតប្រាជ្ញាមនុស្សក៏រីកចម្រើនទៅតាមនោះផងដែរប្រសិនបើយើងគិតមួយផ្លែតយើងមានអារម្មណ៍រីករាយមួយរំពេចថែថាការដែលមានមនុស្សឆ្លៀសវ័យកាន់តែច្រើនវានឹងធ្វើឲ្យសង្គមកាន់តែប្រសើរប៉ុន្តែបើយើងគិតដល់មួយកន្លែងទៀតមនុស្សឆ្លៀសវ័យក៏មិនខុសពីកំបិតមកពីប៉ុន្មានដែរបើឆ្លៀសវ័យប្រកបដោយគុណធម៌ទើបវាផ្ដល់ផលល្អដល់សង្គមមនុស្សប៉ុន្តែបើឆ្លៀសវ័យបែបពួកចោរឬពួកម៉ាហ្វ្យាទៅវិញពិតជាធ្វើឲ្យប៉ូលីសត្រូវឈឺក្បាលមិនតិចឡើយហេតុនេះទោះបីជាមុខរបរសុចរិតមានសម្បូរហូរហៀរពីទឹកពីដីយ៉ាងណាក៏ដោយក៏អ្នកឆ្លៀសវ័យប្រភេទទី2នេះគាត់មិនខ្ចីក្រឡេកភ្នែកមើលឡើយគាត់តែងតែយកភាពឆ្លាតប្រភេទទី2នេះមកប្រើដើម្បីកាប់លុយតាមផ្លូវកាត់ដោយពុំមានការគិតឈឺក្បាលថាតើថ្ងៃក្រោយនឹងមានរឿងអ្វីកើតឡើងនោះទេគាត់ធ្វើយ៉ាងណាឲ្យតែបានក្នុងពេលនេះប៉ុណ្ណោះមុខរបរចម្លែកមានបុរស២នាក់ធ្វើដំណើរមកស្នាក់នៅក្រុងតូចមួយកន្លែងហើយបានចូលទៅស្នាក់នៅក្នុងសណ្ឋាគារមួយបុគ្គលិកសណ្ឋាគារបានសួរនាំអំពីនាមត្រកូលអាជីពនិងរយៈពេលស្នាក់នៅរបស់ភ្ញៀវទៅតាមទម្លាប់ដែលគេធ្លាប់អនុវត្តកន្លងមកបុរសអ្នកដំណើរទាំងពីរបានប្រាប់ថាយើងទាំងពីរនាក់គឺជាគ្រូពេទ្យចង់ស្នាក់នៅទីនេះប្រហែល1ខែប៉ុន្តែសូមអ្នកឯងគុំផ្សព្វផ្សាយរឿងនេះឲ្យនរណាដឹងឲ្យសោះព្រោះពួកយើងមកធ្វើពិសោធន៍អំពីរឿងមួយនៅទីនេះយើងត្រូវការភាពស្ងប់ស្ងាត់អ្វីដែលគេចង់លាក់វានឹងធ្វើឲ្យមនុស្សកាន់តែចង់ដឹងគ្រាន់តែគេថាគុំឲ្យនរណាដឹងបុគ្គលិកសន្តាគារក៏នឹកចង់ដឹងមួយរំពេចតើពួកលោកមកធ្វើពិសោធន៍អ្វីទៅកាលនៅឯក្រុងរបស់យើងនោះយើងបានពិសោធន៍ឃើញអំពីភាពអស្ចារ្យរួចមកហើយគឺយើងធ្វើឲ្យមនុស្សស្លាប់អាចរស់ឡើងវិញបានកាលនោះពួកយើងប្រើពេលប្រហែលជាកន្លះខែឥឡូវយើងមកធ្វើការពិសោធន៍នៅទីនេះម្ដងប៉ុន្តែធ្វើតាមវិធីផ្សេងពីមុនជារឿងប្រកបណាស់សម្រាប់មនុស្សឆ្លាតវៃប្រភេទទី2នេះអ្វីដែលចង់ផ្សព្វផ្សាយគេគ្រាន់តែបង្កើតរឿងអស្ចារ្យដែលប្រកាសថាជារឿងសម្ងាត់ទៅរឿងនោះវានឹងល្បីទៅឯកឯងដោយមិនចាំបាច់ខំឡើយអ្វីបើតែគេធានាថានឹងជួយលាក់រឿងនេះដោយមិនផ្សព្វផ្សាយទៅណាតែបុគ្គលសន្តាគារគ្រាន់តែខ្សឹបខ្សៀវពីមួយទៅមួយព័ត៌មានដ៏គួរឲ្យចម្លែកនេះក៏ត្រូវគេឯងដឹងឮជាទូទៅយ៉ាងឆាប់រហ័សជាទីបំផុតកាលពីដំបូងដំបូងដែលគ្រប់គ្នាទើបនឹងទទួលដំណឹងនេះគេក៏នាំគ្នាសើចហួសចិត្តបែបពេបជ្រាយតែសកម្មភាពរបស់អ្នកដំណើរទាំងពីរបានទាក់ទាញឲ្យមនុស្សកាន់តែងាកមកចាប់អារម្មណ៍ជាបណ្ដាបណ្ដាពួកគេទាំងពីរចេញទៅវាកប់ខ្មោចជាញឹកញាប់ហើយសំងំនៅតាមភ្នូមួយចំនួនអស់ពេលដ៏យូរនៅក្នុងចំណោមភ្នូទាំងនោះមានភ្នូភរិយាក្មេងវ័យរបស់អ្នកចំនួនធូរធារមួយរូបអ្នកទាំងពីរក៏ធ្វើទៅជជែកសួរព័ត៌មានផ្សេងៗទាក់ទងនឹងភរិយាអ្នកចំនួនម្នាក់នោះរួមទាំងព័ត៌មានរបស់អ្នកស្លាប់ផ្សេងៗទៀតផងក្រុមតូចមួយនេះចាប់ផ្ដើមធ្លាក់ក្នុងក្តីកង្វល់លែងស្ងប់សុខដូចមុនទៀតហើយអ្នកដែលមានភ័យព្រួយមុនគេគឺអ្នកជួញដូរដែលធូរធារនោះឯងគាត់ជឿជាក់ថាការពិសោធន៍ចម្លែកនេះនឹងទទួលបានជោគជ័យគាត់ក៏ទៅពិគ្រោះនឹងលោកគ្រូពេទ្យប្រចាំក្រុងសាក់លូមើលពេលនោះសូម្បីតែលោកគ្រូពេទ្យខ្លួនឯងក៏មានស្ថានភាពមិនសូវល្អប៉ុន្មានដែរពេលវេលាកន្លងទៅជិត3អាទិត្យទៅហើយពួកគេគិតថាប្រកបជាមានរឿងអ្វីកើតឡើងនៅក្នុងពេលឆាប់ៗនេះជាមិនខានលុះដល់ចុងសប្តាហ៍ទី3បរិះអ្នកដំណើរទាំងពីរនាក់ក៏បានទទួលសម្បត្តិពីអ្នកជំនួញម្នាក់នោះសរសេរមកប្រាប់ថាខ្ញុំធ្លាប់មានភរិយាស្រស់ស្អាតដូចទេពធីតាប៉ុន្តែនាងឈឺធ្ងន់ដោយសារជំងឺកាចសាហាវខ្ញុំអាណិតនាងជាខ្លាំង
ហេតុនេះខ្ញុំមិនចង់ឲ្យនាងមានជីវិតត្រឡប់មករកទុក្ខលំបាកវេទនាដោយសារជំងឺកំណាចនោះទីទេសូមពួកអ្នកឯងកុំទៅរំខានដល់ក្តីសុខរបស់នាងឲ្យសោះក្នុងស្រោមសម្បត្តិនោះក៏មានលុយមួយចំនួនដ៏ច្រើនក្រាស់ក្រែលផងដែរព្រមទាំងសរសេរបញ្ជាក់ថានេះជាសគុណបន្តិចបន្តួចអស់ពីសម្បត្តិទី1ស្រាប់តែមានសម្បត្តិពីរអ្នកផ្សេងផ្សេងទៀតផ្ញើមកជាហោហែបន្តគ្នាមិនដាច់ក្មេងកំលោះម្នាក់កំពុងបន្តមុខរបរពីឪពុកមាគេបារម្ភជាខ្លាំងខ្លាចក្រាញឪពុកមាដែលស្លាប់ទៅហើយនឹងមានជីវិតត្រឡប់មកវិញមានស្ត្រីមួយរូបទៀតដែលក្រោយពីប្តីស្លាប់ទៅនាងក៏បានរៀបការប្តីថ្មីម្នាក់ទៀតបានសរសេរមកប្រាប់ថាស្វាមីរបស់ខ្ញុំចាស់ណាស់ទៅហើយគាត់មិនចង់មានជីវិតរស់នៅតទៅទៀតនោះទេគាត់បានស្ងប់សុខសមតាមក្តីប្រាថ្នារបស់គាត់ហើយក្នុងស្រោមសម្បត្តិទាំងនោះគឺមានសុទ្ធតែលុយដុំដុំភ្ជាប់មកជាមួយផងដែរបុរសជើងល្អទាំងពីរមិនបានបង្ហើបរឿងស្រោមសម្បត្តិទាំងនោះឲ្យនរណាម្នាក់ដឹងឡើយពួកគេនៅតែដើរក្រវ៉ែតាមវាកប់ខ្មោចនោះជារៀងរាល់ថ្ងៃនៅពេលនោះគាត់ធ្លាក់ដល់រឿងចាវាយក្រុងម្ដងគាត់ទើបតែទទួលតំណែងមិនយូរប៉ុន្មាននោះឯងដោយសារតែចង់រក្សាមុខតំណែងជាចៅហ្វាយក្រុងរបស់ខ្លួនគឺគាត់មិនចង់ឃើញមុខចៅហ្វាយក្រុងចាស់ដែលស្លាប់ទៅហើយនោះគាត់បានប្រគល់លុយជាច្រើនឲ្យទៅបរិសទាំងពីរនាក់នោះព្រមទាំងបញ្ជាក់ថាលក្ខខណ្ឌរបស់ខ្ញុំគឺអ្នកឯងត្រូវតែបញ្ឈប់ការពិសោធន៍អ្វីទាំងអស់យើងជឿថាពួកអ្នកឯងអាចធ្វើឲ្យមនុស្សស្លាប់រស់ឡើងវិញបានខ្ញុំនឹងចេញលិខិតបញ្ជាក់ឲ្យពួកអ្នកឯងពួកយើងគ្រប់គ្នានៅទីនេះមិនត្រូវការភាពអស្ចារ្យអ្វីរបស់អ្នកឯងទេហើយយើងសូមឲ្យអ្នកឯងចាកចេញពីទីក្រុងនេះជាបន្ទាន់បរិះអ្នកពិសោតបាញ់អាយទាំងពីរអ្នកនេះកាបលុយបានយ៉ាងក្រាស់ក្រែលហើយបានទាំងសញ្ញាបត្រពីរចៅហ្វាយក្រុងទៀតផងគេឥតបងឯបងអងអ្វីទៀតឡើយខំប្រម៉ែប្រមូលអីវ៉ាន់រួចក៏ចាកចេញពីទីក្រុងនោះបាត់ស្រមោលជាការពិតណាស់បេសកកម្មរបស់គេគឺបានសម្រេចហើយនេះគ្រាន់តែជារឿងមួយក្នុងបណ្ដារយពាន់ល្បិចខុសស្មោកគ្រោកមនុស្សឆ្លៀវវៃប្រភេទទី2គេពូកែចាប់ចំណិចខ្សោយរបស់មនុស្សនឹងមានជំនាញខាងបោកបញ្ឆោតធ្វើឲ្យអ្នកដតីធ្លាក់ចូលក្នុងអន្ទាក់របស់ខ្លួនបានយ៉ាងងាយនៅពេលយើងដេញពន់ល្បិចណាមួយហើយគេក៏បង្កើតល្បិចថ្មីមួយទៀតក្នុងសង្គមសព្វថ្ងៃមិនថាជាលោកខាងលិចឬលោកខាងកើតអ្វីទេមនុស្សបោកប្រាស់ពោពេញទៅដោយល្បិចកលមាននៅគ្រប់ទីកន្លែងដូចជាតាមទីសាធារណៈក្នុងថ្នាក់រៀនកន្លែងធ្វើការឬសូម្បីតែតាមវត្តអារាមជាកន្លែងធ្វើបុណ្យទានក៏នៅតែមានពួកគេទាំងនោះជ្រៀតចូលមកបង្កើតមុខរបរចម្លែកចម្លែកអញ្ចឹងដែរនៅក្នុងសង្គមប្រកួតប្រជែងសពថ្ងៃនេះក៏សម្បូរទៅដោយអ្នកឆ្លៀវវៃប្រភេទទី2យ៉ាងស្របច្បាប់ផងដែរមានចាប់តាំងពីវិធីឃោសនាបែបបំពុលឃោសនាឲ្យបង្ហិនលុយឃោសនាឲ្យជឿលើអ្នកបោកប្រាស់ជាដើមដូច្នេះមានតែការតាំងស្មារតីពិចារណានិងសិក្សាឲ្យបានល្អិតល្អន់ប៉ុណ្ណោះទើបអាចកាត់បន្ថយការបាត់បង់ផ្សេងផ្សេងបានអ្វីត្បិតតែយើងត្រូវហាត់រៀនមើលអ្វីៗក្នុងផ្លូវល្អប៉ុន្តែយើងក៏មិនគួរផ្ដេកផ្ដួលទៅទាំងស្រុងដែរគ្រប់អ្វីៗទាំងអស់ដែលយើងនឹងយល់ស្របយើងគួរតែដាក់សំណួរមួយសិនថាតើវាពិតអញ្ចឹងមែនដែរឬទេហើយខំរកហេតុផលនិងចម្លើយប្រឆាំងឲ្យបានច្រើនបើចម្លើយប្រឆាំងមិនទាន់មានទំនឹងអ្វីទេក៏សម្របសម្រួលទៅបើធ្វើបែបនេះហើយនៅតែខុសទៀតមានន័យថាវិជ្ជាគុណរបស់អ្នកនៅខ្សោយនៅឡើយសូមកុំទៅចិត្តត្រូវខំរៀនបន្តទៅទៀតសេចក្តីសុខគ្មានរូបគ្មានក្លិនគ្មានព្រំដែនទេបើយើងមិនព្រមកំណត់ព្រំដែនរបស់វាអ្នកក៏ពុំមានថ្ងៃនឹងរកសេចក្តីសុខឃើញដែរសេចក្តីសុខកើតចេញពីការទទួលស្គាល់ក្នុងចិត្តមនុស្សម្នាក់ម្នាក់មានពេលវេលាសម្រាប់ជីវិតមិនលើខ្វះគ្នាប៉ុន្មានទេរីឯតម្រូវការចាំបាច់សម្រាប់ប្រទូនជីវិតក៏មិនខុសគ្នាច្រើនអ្វីដែរនៅក្នុងមួយថ្ងៃយើងម្នាក់ម្នាក់ត្រូវការម្ហូបអាហារតែប៉ុន្មានចានប៉ុណ្ណោះពុំមាននរណាម្នាក់ដែលអាចបរិភោគអាហារទាំងកញ្ជើអស់តាមដែលមាត់ខ្លួនឯងចង់នោះទេប៉ុន្តែទោះបីជាដឹងយ៉ាងនេះហើយក៏ដោយភាពមិនស្កប់ស្កល់តែងតែធ្វើឲ្យមនុស្សខំប្រវេប្រវាររោគនេះរោគនោះខ្លួនហាក់ដូចជានៅខ្វះអ្វីជាប្រចាំជាពិសេសអ្នកដែលកាន់តែសម្បូរអ្វីអ្វីគេក៏កាន់តែស្រេកឃ្លានរោគលើសពីអ្នកខ្សត់ខ្សោយទៅទៀតតើរឿងនេះបណ្ដាលមកពីមូលហេតុអ្វីទៅក្តីសុខរបស់អ្នកស្រែមានព្រះរាជាមួយអង្គទោះបីជាទ្រង់មានអំណាចខ្ពស់លើអ្វីៗទាំងអស់ក៏ដោយប៉ុន្តែទ្រង់នៅតែមានអារម្មណ៍ថាខ្លួនហាក់ដូចជានៅពុំទាន់មានសេចក្តីសុខពេញលេញនៅឡើយហេតុនេះទើបព្រះអង្គទ្រង់បញ្ជូនទូតពិសេសម្នាក់ឲ្យដើរទៅស្វះស្វែងរកថាតើមាននរណាទៅដែលចេះប្រើជីវិតឲ្យមានសេចក្តីសុខដើម្បីឲ្យគេនោះចូលមកគាល់ព្រះអង្គព្រះអង្គទ្រង់បញ្ជាក់ដល់ទូតពិសេសនោះថាបើពេលណាអ្នកឯងរកអ្នកដែលមានសេចក្តីសុខបានហើយ
trâu bờ nhát nôm kế mà coi dương chi bần toàn tút bị xé có đá thay cho rốt mà nụ đầy miết dịch đầy sốc từ cướp tư đầm bón chỗ là hó ở rồi dựa phía chỉ tràn nằm tái nơi mình toàn ban chụp thả tá nụ nà tứ đầy miết dịch đầy sốc đỏ pinh lình nụ nơi ngày muối quát hứa đầm nào một đó đàn đầy phải trồng chuẩn đá cây cỏ bầm phọt muối sát tại bàn lưới sầm lến mà nụ chỉ riêng giang miết dịch đầy sốc muối mình lời lặng tớp quát hứa đầm nở tám rốt mà chắc trong riêng nụ hỏi có ban chụp được cả sẽ có mười rụp tuốt bị xé có xuống từ cả sĩ có đáy cầm bông chú sẵn nụ thà mới từ lúc hạ đôi chí miễn dịch đầy sốc lăng nè cả sĩ có rụp nụ lướt đáy chút nhớ bản đá sát hạ hạ bản đá miễn ngày ná nhóm trái cả tốt nụ tề nhóm miễn tái dịch đầy sốc tuốt bị xé và nhấp cho từ rộng cả sĩ có hỏi có pháp bí phê sẽ cả cắm đáy khuôn mà rộng cả sĩ có nớ bề nụ cả sĩ có nớ tay sát ạ cái rút pháp tốt nụ thà cá bị mụn dưỡng lọc tôi chật tội khá lắm vì rưỡng khám hết bài trường phép nâng kề tại lúc đó bê dưỡng bán chút nâng lúc cầm bọt trường đá kê miễn chỉ vất ruột nở giá thò mặt á tướp dưỡng nức khơi thà luôn miền trường cực con và nâng hỏi ta miền rừng ấy trâu lụng bạ chiến khá để ọt miền trường nút bà thứ đó thân nạc sát phản đây từ hỏi nơi tay rốt sạch đầy sốc mình khơi ta nhẹ đầu tí nâng miễn hỏi bà xa lướt bị sạch phản đây từ tiết dưỡng lọc đang rút mặc hai thà sạch đầy sốc cứ chỉ cá sọc chật dưới mình ai cứu rụp hiếp ở khuyên thá ta sạch đầy sốc vì miên rụp riêng đôi mình đách bàn tề hát nì hỡi tướp nhẹ đầy không sạch sạch như rốt việc khánh đầy khẳng kế còn nâng canh tài rốt mình khuyên rốt tài vì bụng miên rụp riêng vứt và con nụ ảnh bốn tài bà dưỡng rồi lệch mượt các sĩ cổ đã bị môn thlóp cả tục lúc rối bị bàn bếp thiếp từ nâng nhẹ đầy ơn chiêng khuôn kế còn miên ở rộng thà tuốt chỉ dàng ná gọt đói khuôn nơi đầy còn bà chiêng nhẹ đầy còn bột chương phòng đài nít chi vị thí rốt sạch đầy sọc mà dáng đói ca sầm lăng mưu từ nhẹ đầy tiếp chuyển khuôn đầm bấy ở khuôn bán bình chất nâng ở vây đầy khuôn của bồn miến sóc thằng nhỉ ca đã có lệch mưu từ lưu rồi hốt ba sầm rạp nhẹ tội tái khi chết thầy miên thân hạ láng từ rốt sạch đầy sọc mình tênh mà đó mình tênh mà đòn trong nát bởi rì chía đã láng từ đầu cầm búa rùi hỏi ta nâng miên thân hạ ai ná sầm rạp láng từ rốt sạch đầy sọc ban tố từ tiết ca ở nơi được bỏ bởi ông miên tay mà dáng tế cử tố tài miền rốt bảo hà tùm lẽ ở thẻ mong nơi trăm ạ nổi chuẩn sấn lúc bế rung có đầy lụng bạc tốt với tình yêu cháy chọn ở chật hỡi chẳng ở bởi ông bán thu một đồng mùi cắm một đồng mùi cắm nụ tớ bởi ông rốt sẽ đáy sọc khờn mà nụ dưỡng cứ ảnh chẳng ở vấy đầy miếng được nụ đáy mình đáy cực thá là ổ tề tố tài viết được bố bị đáy tớ bởi khờn thá à mùi nâng thay nà ở vấy đầy cua sọc chất đòi xù xù bái chí mình prôn tụt tù tố tài bọc cách hơi bằng ngược bán bằng tách một đồ một quýnh à nút tớ vì là ồ sra chẳng ánh mình bóng phạc tề tố tài phạc sra bình nây tớ vì chẳng ánh nì hơi khi hai tha mà nút miền cầm bọc cá sầm khánh nơi cá chiến từ rốt đồng nai chỉ vứt đáy bọc góp lại cùng hiếp cứ cá sầm ra chất phạc đồ nơi gặp vấy đáy mình miền phó là ồ đọc luôn chùn cá vì ách nghĩ sử dụng chiếng ở vấy để dưỡng kết từ tiệt bọn tài bảo bán trăm tài kịch đói mình rôn lúc đại thừa ta ni ai cai phai ở vây bàn tứ ca bá lụng bá trớ tài hiến phạt đồ mình nuôi dưỡng tái chú bờ tét nâng phá nhà hàng khá đại dương tái tài kịch thà viết cứ chỉ rưỡng đái mình ai đó sài bàn rưỡi chụp mắt cùng nịch mũi đại dương toàn trổ tổ tùa dốt tét lụng bá đại chú cả viết vùng mến chịu ô bạch sạc không đông khu phi xa mặt phía bờ bó dương lời rừng khá thay bắt tài dương tròn thừa bọn tái ca rí rè chật phía cầm xá rứa cá bùng hiền bút bia xà lạ bón hỡi dưỡng trái tái bình dưới bế mười ngày tới mười ngày rứa rọc khá rọc chả nắm rứa rọc tầm nó còn chảy nâng trom trô lùm bá chư chắp cốt bài giảng đái tam bật tử viết con tay chị ô bà xạ cầm bè cầm bọc tái bằng nọt hẹt ní ta dưỡng cuốc hai bá nhàng nà núng nực nồng chật nơi khói tiết rồi bóc rùa xà mũi miến xuống bằng lại mũi cần lại lơi chỗ thì càng xuống bằng lại nút miễn thơm mô mịt đồng thống nơi bằng phở đồng thơm mô mịt đồng ní miễn tụt tân bà hát bảy hát nâng cầm bút bà hát mùi hát bà nộp nhẹ đại đào chốt một căn xuống bằng lại ní bà hiến tài phê bà hát bằng tánh kê mốc chia chùm bút trường đua đồng thơm mô mịt đồng ní đua cổ lách còn lại đại trưởng rưu một mốt chia mình thàn còn sấy thlốp xuống ở bột thà bột thơm mô mịt đồng ní nơi tư tế nhồng khan dạng ní ta dân chăm bách tốt viên thuê ấy tiến mấy cổ bột mình qua viết chào tử ở bốc dùm lăng mơ từ thơm bằng tách rút lại pháp từ con thà thơm mịt đồng ní viên nơi còn lại những tăng phía chúng nón chỉ ta đọc bọc con một lại còn ai mới từ mớ còn đẹp phốc bị đấy viên miếng tùm hôn dạng nâng từ hời
cho tùm rõm ạc nông đấy, mình đang thả tá vì miên chùm rớt bằng nà. Mình đang chỉ trâu pra bê bằng màn thằng ấy, rư trâu pra một nút bằng màn nhé, tớp ai có ghế chanh bàn. Bà sân chỉ có chanh bàn đòi xưa nút, chỉ ta là bỏ khốn, bất chỉ có giúp mô nít chanh tăng vì dù nà một hời. Rút cho con anh viết tùm nền nà tử rứ, bán chìm nơi xinh nghiêm, sắp tay nơi khớn trong cuộc đông thầm mô nít. Đã ôi bà giác mình thành tớ vì miên tài xảy. Vì vì lý cần lòng tớ chỉ tràn chân lắm, đông thầm mô mình đồm nút nơi tì nút đồ đài. Nhắc tiết thằng ớt sốt tài thuộc rô rô bút, đòi xa tay chùm phục chướng nâng đông thầm mô nít đôi kìa. Cảm ơn mô con xảy nút, có miên bà đấy, miên con tớ ta vì vì lý anh chẳng tử. Ngày mùi, con ra xa một lên tớ ở bộ mệt, hơi đá tự bay bần lại, nơi ở xuân khỏi tớ. Bé trở lọc một vĩnh, kế có rùi ưu prap ở mệt đói mũ mà thà. Bục, nhóm khuyên thơm mô một đồng nắng đối chỉ đã khô khẩn lại dàng nà tê. Bục mơ chương khi nhóm nì nè, viết rùi lọt chỉ lước tị bày hời. Chàm mơ, khi nhóm rộng một nụ ôi một chùi qua vì chánh, ôi phốt vì tì nì tỏ tại bàn. Ở bục mệt nái tư chí chỉ ta kê hời có sách bạp thà. Nà hơi, từ khó nâng đồng thơm mô một đồng nắng ôi chư bá thừa vấy. Viết ngôn dòng bàm nà, báo qua sửu, kế mình tục ôi nơi đó bế nì tê. Con bảo xá chí mà nụ mà nẹ đã mình sơ chứa ở vậy đòi nhì nghe nụ tề. Kế hát đôi chí mình dồn sợp tam xâm đây ở bộ khả mây tốt tại sao. Kế kết nông chật thà. Hát mô mình đồng ní, mình đang chỉ thơ ôi mình nụ chư khá luôn đòi xa vì ốc bần mà nẹ mộng hài tề. Ta dưỡng cú ở viên nơi ảnh chẳng đá được tế. Lúc bực lỡ, con bảo xá bán lý chọp cáp nồng chọp bài đã xâm đá từ rộng đồng thơ mô mình đồng nụ. Kế dược chọp cái đây gần lần chung mình thơ mô đói tìm chất rút chìa sạch thà. Tu bớt chỉ trơ chìm lại bếp bình mùi thức ngay cả đói. Dưỡng thân thể rốt ở khuyên xóa khả mẫu, chỉ mũi đông thơm mô mịn đông nì. Tái tạm bệnh, thơm mô nút nơi rác không phải. Vìa bụng bán, cóp chơi từ khổng đấy. Đối với vậy đã chắc chắc vì muốn thân lộp kết xa mạng nụ tề. Còn tái mệnh bán toàn mạng nì tì phóng. Kế còn ách có đông thơm mô mịn đông lụt chánh một rối chi sạch. Á công bằng, đã nhạc muốn thân lộp viết nì chai tại lứa xâm bộ kháu. Vìa còn tái chỉ ở vậy đã bằng lòng phân hết bằng lọc. Dưỡng mà nẹ, rướng này thật thưa ở tàn tấn, kịch tử đối chiếc làm ba xâm bàm này. Tại lúc đó phía xâm ra chất bật thời thưa, bá dịch thu là hối tư bình. Bá rồi vô tại kịch thá bị bạ nát. Vía có nâng nơi tái ảnh trần, bụng ác miên vầy bài bùa lạc đô tử rô sàn ở phía bộ lô bàn lời. Sửu mình sửu, tới trăm ô rốt chùm nón của thà bàn. Hẹt ní, bá nâng kịch thà trong thưa ở vầy mũi. Xốm lục nẹ, nức đọt biệt chắc bảo rán đá có nì dây thà, chết mình đách thưa sạch mình bàn. Rứ bia xa mày thamay đá kế nì dây mì giang tiết thà. Chết mình xa lấy, thưa xa ấy có mình chành. Hỡi, bà thôi xa là bố mưa tử. Nét, miễn bà giáo chi khác đòi mà nụ. Tái bia khác, nét cho thưa ôi rùm khán phòng đài. Bà xanh bà dưỡng trái tại bạc, đói mình bồn bất phía xa. Từ tu xa khó thà, mà nút đọp nét chất có đọp đài. Tựp dưỡng miễn chất xa ngọp. Dưỡng tái tài ngon khí kịch thà, cá ruột nữ ruột nghĩa đại miếng bà rìm màn cánh tài chán. Vìa nâng cánh tay lòng bạc, bá ruột nữ hứa rô xí chì mùi mình nụ cánh tài tách, vìa cánh tài nghĩa sử dụng. Tá ní cứ chì cà bớt đá rửa tế. Chúng bố rửa nghĩa dưỡng từ tù sủa thà, bớt nói bà cá khlạc lạc. Ông ta bông mến sắp tài đốt cho nó lời. Bố dưỡng con tài lực ưu tì hộ ẩm bí cừu xa khlạc, đại miếng xa mà chật chán. Tá kì ai cho ruột nữ bán sọc sử dụng. Ái nẹ khlạc tiết miếng trăm tài nghĩa bí bởi nhé. Cô rút nơi chỉ mùi khí nếp mình bán sọc đài. Ta bật mẹ đã được tế. Sẽ trở cầm nát những giang rồi bỏng nụ. Cứ khai trong ở nhạc đột tí thứ ta mà vây để luôn kết nụ ảnh. Chầm nó chất bạp ní. Viết những thứ ở dưỡng mới từ nhạc đột tí khơi sắp tay miếng chầm nách mình lọ. Từng tâm lần về nụ. Nhạc đột tí còn mới khơi chầm nách mình lọ rồi bỏ dưỡng đốt nhạc đài. Tước chật. Nước nông sở rộng nát sở dài mũi, lúc cho vài sở rộng cầm bốn tài xe lý xâm lý bằng vẹn ở riêng trong khuôn từ thừa cả. Bộ bốn có rủ ưu đạp đầy thà, nét bà vỉa. Nhóm khơi ở cõi viếp lái xâm bàm nè. Nghị cõi cứ chia ân gà rẽ chùm nét rộng bó cho vài sở rộng. Bế lưu bộ bốn này dây được cho nó, cho vài sở rộng có cho lái tốt liền thà. Tê, nhóm đôi chia mình khơi phái cho vài sở, ta viếp lái ở vấy khá tử. Bọn anh mình đang tỉ rứ, ấy lần này viết đã bắt bị tiệt. Mình sớt đa nửa tiệt nữ xâm bài sở. Chẳng rốt vì bà có rốt mình khuyên. Bất chỉ giáp đòi hời. Anh chẳng ôn ánh ọt đăng thả viết từ ná tì rứ đánh xuống mình tò. Nhận ná tự đăng thả viết từ ná. Mình trăm tay bằng nồng tì. Nhóm khuyên viết miết bụi má bồn phướn. Đã đòi giúp giúp chơi tướp chộp tìa. Nhóm khách tài viết từ xếp cúp nồng bụi khối. Nóm ôi ẩm bôi tốt đòi dương thằng ngày cáo nụ ảnh. Bọn ánh báo mình chắp tốt sát viết tế. Thằng ngày cáo múc tay lùm bạc đòi khuôn dương chiếm mình khàn. Chám tài mơ từ.
ប្តីផ្អៀងក៏គិតមួយភ្លែតក៏និយាយប្រាប់ប្រពន្ធថាអេអ្វីដែលបងប្រាប់ឲ្យវាធ្វើបងឃើញថាវានៅតែធ្វើបានជាធម្មតាតើចុះអ្វីដែលអូនឯងប្រើវាមានតែប្រកែកឬទេអត់ទេចុះកិច្ចការដែលអូនឯងប្រាប់ឲ្យវាធ្វើតើមានកិច្ចការណាដែលវាធ្វើមិនបានដែរឬទេប្រពន្ធរុកនឹកមួយភ្លែតក៏ឆ្លើយថាដូចជាអត់មានទេប្តីនិយាយដោយហួសចិត្តបើគ្នាធ្វើបានគ្រប់យ៉ាងហើយវានៅតែទាស់ចិត្តអូនឯងទៀតតើឲ្យគ្នាធ្វើយ៉ាងម៉េចវិញមនុស្សម្នាក់ម្នាក់ដែលមានភារកិច្ចរួមនឹងរឿងផ្ទាល់ខ្លួនរបស់គេប្រការសំខាន់ឲ្យតែគេធ្វើការងារឲ្យយើងបានគឺវាចប់ទៅហើយឯរឿងផ្ទាល់ខ្លួនគេយើងទៅឈឺក្បាលធ្វើអ្វីតើនេះមិនមែនជាការនាំកង្វល់មកដាក់ខ្លួនទូទេទេឬការដែលមកអង្គុយសញ្ជឹងគិតថាអ្នកដតីវាខុសអញ្ចេះខុសអញ្ចោះនោះសុទ្ធតែនាំរឿងក្តៅក្រហាយមកដាក់ខ្លួននោះឯងទន្ទឹមនឹងម្ចាស់ខ្លួនមិនទាំងដឹងអ្វីទាំងអស់អ្នកខ្លះអង្គុយក្តៅក្រហាយនឹងចៅហ្វាយខ្លះក្តៅនឹងប៉ូលីសខ្លះក្តៅនឹងប្តីប្រពន្ធឬកូនចៅខ្លះក្តៅនឹងអ្នកនយោបាយជាដើមដែលភាកច្រើនគឺក្តៅខ្លួនឯងមួម៉ៅតែខ្លួនឯងរូអ៊ូតែគ្នាឯងនាំឲ្យរំខានអារម្មណ៍ទូទេឥតមានបានចំណេញអ្វីទាំងអស់មនុស្សដែលប្រុងតែទាស់ចិត្តបែបនេះទោះបីទៅដល់ទីកន្លែងណាក៏នៅតែទាស់ចិត្តជារហូតដូច្នោះឯងសួរថាបើចេះតែទាស់ចិត្តដូច្នេះតើយើងត្រូវធ្វើដូចម្តេចមនុស្សគ្រប់គ្នាកើតមកមាននិស័យធម្មជាតិរៀងៗខ្លួនដែលជួនកាលវាអាចផ្ទុយស្រឡះគ្នាទៀតផងបើយើងចង់ឲ្យគេធ្វើតម្រូវតាមចិត្តរបស់ខ្លួនសូមដាក់សំណួរមកលើខ្លួនឯងវិញថាចុះបើគេសូមឲ្យយើងកែតម្រូវតាមគេវិញតើយើងគិតយ៉ាងណារឿងតែមួយបើយើងមើលឲ្យទាស់វានឹងឃើញទាស់ដែលជួនកាលវាមិនបានប្រែប្រួលអ្វីទាំងអស់គ្រាន់តែខុសពីចិត្តរបស់យើងតែប៉ុណ្ណោះការដែលតុលាការដាក់ទោសនរណាម្នាក់លុះត្រាតែគេរកឃើញថាមានកំហុសពិតប្រាកដជាក់ស្ដែងប៉ុន្តែការមកអង្គុយចាំចាប់កំហុសអ្នកដទៃទូទេឥតរឿងឥតរ៉ាវវាមិនខុសពីចាប់ស្រមោចភ្លើងយកមកដាក់លើខ្នងខ្លួនឯងនោះឡើយសេចក្តីសុខដ៏ធំធេងមិនមែនកើតពីការមានទ្រព្យសម្បត្តិអ្វីទេប៉ុន្តែវាកើតឡើងមកពីការរកបានហើយចែកចាយទៅឲ្យអ្នកដទៃនោះឯងអ្វីដែលមិនធ្លាប់គិតទោះបីរឿងងាយៗក៏នៅតែមិនដឹងក្នុងដំណើរជីវិតរស់នៅរបស់យើងម្នាក់ៗទោះបីជានៅក្នុងការរកស៊ីក្នុងស្ថាប័នរដ្ឋឬស្ថាប័នឯកជនមនុស្សភាគច្រើនតែមានលក្ខណៈធម្មជាតិម្យ៉ាងដូចគ្នាគឺថាបើមានការខាតបង់អ្វីដែលពុំមែនជារបស់ខ្លួនគេពុំសូវមានការសោកស្ដាយប៉ុន្មានទេតែបើមានអ្វីផ្លាស់ប្ដូរដល់ផលប្រយោជន៍របស់ខ្លួនតែបន្តិចគេពិតជាមិនព្រមដោយងាយៗមួយឡើយបើនិយាយអំពីរឿងខាតបង់នេះជាទូទៅអ្នកខាតបង់ខ្លួនឯងគឺជាអ្នកត្រូវស្ដាយពុំមែនអ្នកដទៃត្រូវស្ដាយចំនួនសម័យខ្លួននោះទេប៉ុន្តែក្នុងករណីខ្លះវាហាក់ដូចជាធ្វើឲ្យយើងអស់សំណើចទៅវិញព្រោះថាអ្នកដែលត្រូវខាតបង់បែរជាមិនចាប់អារម្មណ៍ពីរឿងថាខ្លួនឯងខាតនោះទេគេបែរជាបារម្ភខ្លាចអ្នកដែលមិនខាតត្រូវអន់ចិត្តទៅវិញតើគេខាតអ្វីទៅនោះណាជាអ្នកខាតថ្ងៃចុងសប្តាហ៍នេះអាលីងមិនអាចសង្ងំដេកដំអកដូចមុនបានទេពីព្រោះនាងបានចុះឈ្មោះចូលរួមស្ដាប់ក្នុងសិក្ខាសាលាមួយស្ដីអំពីការគ្រប់គ្រងពាណិជ្ជកម្មដែលឧទ្ទេសនាមដោយវាគ្មិនជនជាតិបរទេសហេតុនេះនាងត្រូវប្រញាប់ក្រោកពីព្រលឹមដើម្បីទៅចូលរួមឲ្យទាន់គេតែទោះជាយ៉ាងនេះហើយក៏ដោយទំលាប់ចាស់បានទាញឲ្យនាងនៅតែយឺតអស់10នាទីអាលីងដឹងច្បាស់ហើយថាជនជាតិបរទេសគេប្រកាសប្រជាអំពីរឿងពេលវេលានេះណាស់នាងមានអារម្មណ៍មិនល្អទាល់តែសោះទើបបានត្រឹមតែដើរលបចូលទៅរកកន្លែងអង្គុយនៅជួរខាងក្រោយប៉ុណ្ណោះវាគ្មិនគឺលោកចាងជាខ្សែស្រឡាយជនជាតិចិនកើតនៅសង្ហបុរីប៉ុន្តែគាត់បានទៅរស់នៅសហរដ្ឋអាមេរិកជាយូរមកហើយនិងធ្លាប់ធ្វើជាអ្នកគ្រប់គ្រងជាន់ខ្ពស់នៃស្ថាប័នពាណិជ្ជកម្មអន្តរជាតិហុងកុងនិងអាមេរិកគាត់ប្រើភាសាចិនបានយ៉ាងស្ទាត់ទោះជាសំនៀងនៃការប្រើភាសារៀងរឹងបន្តិចតែគាត់ធ្វើអធិប្បាយបានល្អណាស់ព្រមទាំងមានខ្លឹមសារស៊ីជម្រៅប្រកបដោយបរិយាកាសរីករាយគួរឲ្យចង់ស្ដាប់ជាខ្លាំងតាមព័ត៌មានបានឲ្យដឹងថាពេលគាត់ធ្វើអធិប្បាយនៅក្រៅប្រទេសឬទៅផ្ដល់ការប្រឹក្សាផ្សេងៗគាត់គិតថ្លៃឈ្នួលជាម៉ោងដែលមានតម្លៃរាប់រយដុល្លារសហរដ្ឋអាមេរិកក្នុងមួយម៉ោងការមកធ្វើអធិប្បាយនៅលើកនេះអ្នករៀបចំត្រូវចំណាយឲ្យគាត់រហូតដល់ទៅ 20,000 ដុល្លារដែលមានតម្លៃស្មើនឹងប្រាក់ខែរបស់គ្រូបង្រៀនទូទៅរាប់ឆ្នាំឯណោះក្រោយពីបញ្ចប់ការធ្វើអត្ថាធិប្បាយលោកចាងបានចុះពីវេទិកាដើរសំដៅទៅរកអាលីងគាត់បានញញឹមដាក់បន្តិចរួចសួរថាតើនាងស្ដាប់យល់ដែរឬទេ
ពីដំបូងដំបូងខ្ញុំរៀបរាប់ពីចំណុចធំធំរួចទៅហើយបន្ទាប់មកទើបខ្ញុំបកស្រាយលម្អិតតាមចំណុចនីមួយនីមួយបើមានអ្វីមិនទាន់យល់នាងអាចសួរខ្ញុំនៅពេលនេះបានអាលីងញញឹមទៅរកគាត់ទាំងអារម្មណ៍អៀនប្រៀននាងគិតថាលោកចាងពិតជាដឹងថានាងមកយឺតទើបនាងនិយាយសុំទោសគាត់សុំទោសចាស់ផ្លូវស្ទះពេកទើបបានជាខ្ញុំមកយឺតលោកចាងប្រកែកអូមិនអីទេមិនអីទេនាងមិនចាំបាច់សុំទោសខ្ញុំធ្វើអ្វីពួកនាងបានចំណាយលើថ្លៃពេលវេលារបស់ខ្ញុំរួចទៅហើយគឺស្រេចតែពួកនាងប្រាវាយ៉ាងណានោះទេនាងជាម្ចាស់នៃពេលវេលានេះឯខ្ញុំមានតួនាទីត្រឹមតែផ្ដល់សេវាដល់អ្នកទាំងអស់គ្នាឲ្យបានល្អបំផុតប៉ុណ្ណោះលោកចាងនិយាយបណ្ដើរធ្វើកាយវិការបណ្ដើរហាក់ដូចជាស្មនឹងបញ្ហាអស់ទាំងនេះទៅហើយអាលីងសម្លឹងមើលមកគាត់រួចនិយាយលេងថានេះបើលោកមកធ្វើជាគ្រូនៅប្រទេសរបស់យើងខ្ញុំហ៊ានទីថាលោកជាគ្រូដែលសិស្សចូលចិត្តបំផុតលោកចាងបើកភ្នែកធំធំហើយនិយាយថាអញ្ចឹងផងឬខ្ញុំធំនៅសង្ហបុរីចូលរៀនមហាវិទ្យាល័យនៅសហរដ្ឋអាមេរិកនៅពេលរៀនពួកយើងជ្រើសមុខវិជ្ជាជ្រើសរើសគ្រូបង្រៀនដោយខ្លួនឯងមុនពេលចុះឈ្មោះចូលរៀនមុខវិជ្ជាណាមួយយើងអាចទៅសាកស្ដាប់ការបង្រៀនរបស់គ្រូនោះពេលជ្រើសរើសហើយក៏ទៅបង់ថ្លៃសិក្សាបង់ថ្លៃឧបករណ៍រៀនទាំងអស់ក្នុងឆមីនោះចំណែកឯរឿងចង់ចូលថ្នាក់ពេលណាឬចង់ចេញពេលណាចង់មករៀនឬមិនចង់រៀនគ្រូនឹងមិនខ្វល់ខ្វាយចាប់អារម្មណ៍អ្វីទាំងអស់គ្រូមានទូនីតិធ្វើម៉េចត្រូវបង្រៀនឲ្យបានល្អប៉ុណ្ណោះទោះបីជាមានសិស្សមករៀនតែម្នាក់គត់ក៏គ្រូត្រូវតែបង្រៀនឲ្យអស់ពីសមត្ថភាពរបស់ខ្លួនដែរព្រោះគាត់បានទទួលប្រាក់ឈ្នួលរួចទៅហើយគាត់ត្រូវបង្រៀនអស់ពីសមត្ថភាពបំពេញការងារឲ្យបានប្រសើរបំផុតតើតែអញ្ចឹងទើបមានគេជួយគាត់បន្តទៅទៀតខ្ញុំធ្លាប់នៅមហាវិទ្យាល័យមួយចំនួនខ្ញុំហាក់ដូចជាឆ្ងល់ខ្លាំងណាស់ព្រោះខ្ញុំតែងសង្កេតឃើញថារាល់ពេលចូលរៀនត្រូវមានការហៅឈ្មោះឬចុះហត្ថលេខាលើម៉ោងចូលរៀនអ្នកសិក្សាមួយចំនួនដែលមិនរៀនត្រូវមានលេខថាឈឺឬឲ្យមិត្តភ័ក្តិជួយចុះឈ្មោះចំនួនជាដើមខ្ញុំដូចជាមិនយល់តតែសោះតាមពិតទៅមហាវិទ្យាល័យមិនមែនជាការរៀនតាមបង្គាប់បញ្ជានោះទេពួកអ្នកទាំងអស់គ្នាត្រូវបង់ថ្លៃឈ្នួលចូលរៀនទើបអាចចូលរៀនបានគ្រូដែលមកបង្រៀនគាត់ទទួលប្រាក់ឈ្នួលពីពួកអ្នកទាំងអស់គ្នារួចទៅហើយបើអ្នកឯងមករៀនយឺតឬមិនមករៀនអ្នកដែលខាតបង់គឺពួកអ្នកទាំងអស់គ្នានោះឯងមិនមែនជាគ្រូទេព្រៀបដូចជាពេលទៅទិញទំនិញនៅក្នុងហាងមួយអ្នកបងលុយឲ្យគេរួចហើយតែអ្នកភ្លេចយកអីវ៉ាន់របស់ខ្លួនតើមានចាំបាច់ត្រូវមកសុំទោសពីម្ចាស់ហាងធ្វើអ្វីអាលីងសម្លឹងមើលទឹកមុខដែលពោពេញទៅដោយភាពងឿងឆ្ងល់របស់លោកចាងនាងហាក់ដូចជាទទួលដឹងរឿងថ្មីមួយដែលខ្លួនមិនធ្លាប់នឹកនាដល់តតែសោះតាមពិតទៅពេលវេលាសម្រាប់បុគ្គលម្នាក់ម្នាក់គឺសុទ្ធតែជាអ្វីដែលយើងបង់ថ្លៃឈ្នួលឲ្យវារួចអស់ទៅហើយយើងត្រូវបង់ឲ្យវាគ្រប់វិនាទីប្រការសំខាន់យើងត្រូវសួរខ្លួនឯងថាការដែលបង់តម្លៃទំនិញនេះតើយើងទទួលយកទំនិញអ្វីខ្លះតើជាទំនិញអេតចាយឬជាទំនិញមានគុណភាពសំណាងល្អហើយដែលនាងបានជួបលោកចាងចំពោះរឿងខ្លះទោះបីជាគេមកសូត្រផ្លុំរាប់ខែក៏យើងមិនទាន់ចាប់អារម្មណ៍ដែរប៉ុន្តែរឿងខ្លះទៀតគេឆ្កឹះតែបន្តិចវាធ្វើឲ្យយើងចាំពេញមួយជីវិតនិងមានប្រយោជន៍ទៀតផងសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សគឺពេលវេលាក្នុងជីវិតជីវិតត្រូវចំណាយទៅលើពេលវេលាដែលរលាយបាត់បង់ទៅបន្តិចម្ដងបន្តិចម្ដងជាប្រចាំនៅរៀងរាល់វិនាទីរាល់ពេលមុនរងាវទៀបភ្លឺយើងតែងត្រូវចំណាយសម្បត្តិរបស់ខ្លួនអស់មួយថ្ងៃទោះជាចង់ឬមិនចង់ក៏ដោយពេលបុណ្យចូលឆ្នាំថ្មីមកដល់ម្ដងម្ដងយើងត្រូវចំណាយទ្រព្យសម្បត្តិអស់មួយឆ្នាំដូច្នេះយើងគួរប្រើពេលវេលាក្នុងមួយឆ្នាំដើម្បីបូកសរុបមើលថាតើយើងបានបំពេញផលប្រយោជន៍ឬផ្ដល់អ្វីល្អល្អឲ្យជីវិតបានដល់កម្រិតណាព្រោះថាទោះបីជាអ្នកមានទ្រព្យសម្បត្តិដទៃទៀតដូចជាលុយកាក់មានប្រាក់សន្ធឹកសន្ធាប់យ៉ាងណាក៏អ្នកមិនអាចទិញពេលវេលាឲ្យត្រឡប់ថយក្រោយបានវិញដែរហេតុនេះតើអ្នកគួរចំណាយពេលវេលាយ៉ាងណាដើម្បីឲ្យទ្រព្យសម្បត្តិជាជីវិតរបស់ខ្លួនមានតម្លៃខ្ពស់បំផុតទោះបីជាអ្នកយល់ព្រមឬមិនយល់ព្រមក៏ដោយពុនណាទេវតានៅតែបង្ខំឲ្យអ្នកបង់ពុនគ្រប់វិនាទីនៃពេលវេលាទោះបីជាយកទំនិញបានឬមិនបានក៏អ្នកត្រូវតែចាយពេលវេលាចុះបើជ្រុលជាយ៉ាងនេះទៅយ៉ាងនោះតើយើងគួរយកទំនិញបែបណាតើយើងគួរចាយពេលច្រើនដើម្បីទិញអេតចាយឬចំណាយពេលដើម្បីទិញទំនិញល្អល្អឲ្យជីវិតអ្វីដែលមនុស្សបានសាបព្រោះទៅវាតែងហូចផលឲ្យត្រឡប់មកវិញច្បាប់កម្មផលគឺជាអ្វីដែលមិនអាចផ្លាស់ប្ដូរបានហើយក៏ជាមិនបានដែរហេតុនេះមិនចាំបាច់មានព្រះជាម្ចាស់ចូលមកជឿជ្រែកអ្វីទេព្រះអង្គគ្រាន់តែរៀបជាក្បួនគម្ពីរប៉ុណ្ណោះបានហើយទ្រង់ក៏ចូលនិវត្តន៍ទៅចុះ